Quát cứ chia sẻ trâu bằng riêng chứ quát cứ chia sẻ trâu bằng riêng. Lại xong châu sạch đường ấy, châm xong ăn cái này mà đong tiền ngọc nha. Chà, hôn sáng cầm bông tờ lụa riêng khai ao tờ thuê tiền sạc hóa chân. Chà, chỉ cả bật, rõ thế ngay. Hôn sáng bạn để sát EBA, hôn sáng bạn để sát GSP, hôn sáng bạn để sát cột bật tay thằng ọ. Chà, cứ hôn sáng bạp hay tiền thạc ọt trâu ca tê, EBA. Hôn sáng ọt trâu ca tê, hôn sáng trâu ca ca pê, ạ thập bật tay chiến. Hôn sáng ọt trâu ca EBA, ọt trâu ca chùm nùi, ọt trâu ca pê nê chì căm, ọt trâu ca ai tưởng ọ, xanh tơ bật tay sở ọt trâu ca. Hôn sáng trâu ca tờ mũi tê, bì pro hôn sáng thang, hôn sáng đa tam chân, chân tờ nê rạp rồng, chân sọc chất, châm khám ai, chân mê nê tờ hôn sáng lụ riêng khám ai, ọt vơ tê sạc chân. Hói, bần tập mọc tiền, bởi ông xây hạ mà này, bàn dồn sọc tam hôn sàn. Bởi ông xây hạ mà này, bàn bật bầy đá trồng. Đại bàn xây nhê mà phải bầy tổ đá. Bị bố mà phải bầy tổ lá, bởi chìa bật khiến, cứ rùa nơi tam. Kẻ ta, đá tam là thịp chìa tập tay, đá tam rọt thòm mà nổi. Mình mên ao nằm khía tư, cắt bật tê, kẻ sở rây bật tê, là thịp chìa tập tay cháu á. Từ nơi chỗ cao cùng mà này nè. Nhưng bởi ông xây hạ mà này, cứ chìa bởi ông đại cắt bật bởi vô bầy đà ban sẽ nghe mà phải bầy tội là ruột màu khai chà à là xong châu dạy đường tê và đá ban này tha àm rịch nè nàng ngày đang gì tại dân ngày coi đặt tê và àm rịch á giặt ta xem cho lòm á chồng mà đang nghe âm lý sư đây bong sắc sắc mái chà chẳng chồng xong châu dạy đường tì mùi thì cho thằng châu dạy đường tì mùi bạc bảy láng cho lụa sở mọt tiền đấy chả ở bị lụa phnom lụa rai lụa tắc lụa đây ở bị ấy tuần lê châm tuần lê à lớn chả bỏ bà câu sở mọt tiền đấy chả bong bôn mờ chả nhóm dễ tam tròn á chả hôn sen mình chết đất nam bật tay hơi và bên nâng dương mình men tha mở ca mình chết đất nam bật tay phơi bật tay cò bàn tay này mình men tê cứ nâng mình mến cặp lụa khôn anh thế cứ ao à cô mình đi chân nâng mà cướp cồng cặp lụa tiền chả à nâng mía mình copy mai cái ta chuyện lần ngơ bầu thằng cả tập đồng chả chắc mắc chúng ta nỉ vô bài hôn sán cứ nỉ vô bài lụa riệt mai thừa tiền sẽ có trần chả bằng ôn cho này mình té là cái này nhôm xôm này gì mà clip nó chập chập vào đầu từ chả hôn sán loạt thằng anh nha cùng nết nó bạc quát lên tóc khôn ai chỉ khmai lên tóc khôn ai chỉ xa rồi chết khmai lên chắc tóc bởi chia chân khmai chỉ mất chỉ bỏng ôn chả thoam ra dương cát khăn ông chim và tệ chết chỉ mỗi kia nhưng chắc tóc chỉ mất chỉ bỏng ôn tôi bây dương mình chỉ bỏng ôn bằng cát cả đau chả có chia sạch chim chỉ chim rùm chịt nhưng hôn sai bạn ai chắc tóc khmai chỉ chim tờ mùi đi nhưng mà khi chăm là hôn sai hôn sai ấy mình đại chặt tóc khmai chỉ chim tờ mùi hôn san ấy hiền a à cắt hiền a à cắt đấy đó bỏ mặt thông à chả hiền a à cắt ao chân chết khai từng ó tự ao thôi tiền sẽ có trần mình trâm bảo ban năng tê chả xôm bay ta xâm lạnh bảo ông xây hạ mình ý nắng có prom này chả bắn hai cầm lệch thả chân chết khai lỡ mình men trăm chết sắp trăm mình men muốn chết sắp trăm tê dường miên cách prom riêng đời sao xâm lạnh tả nó rất đầm bè xỉa nụ nắng chả cứ bà ông bán sẽ nhẹp cái bông riêng mà phải bay tổ lá mình này ta bà tết khám ai trâu tệ đà tam lật thị bà chìa thập bà tay trâu tệ đà tam rộp biếp đất nương để ao đầm lấy rìa cứ trâu tệ đà tam rộp ca bà chọc ná trâu tệ bà chỗ rùm cứ chỗ rùm mình cái nạc bà chăng bần tơ mong tiên này trâu ao sất tờ rìa ao sầm lên tờ rìa ao cái ta cổ rộp rìa chả bên tai hôn san mà mầm lạnh cái nắp bạc chàng trăng chầm lạnh ai để khi ông trăng hôn san từ bên tha hôn san lụa riêng mai thổi tiếc sờ trần bị pro hôn san man xa là phim ở hỏi hôn san man để gì ở linh hỏi sầm lạnh xây hạ mà đi con gì ở linh hiện chẳng dừng bột sờ rộp nè thằng ngay ní khi ông xôm bột sờ rộp chả bốc sở rộp rương bị đàm tí rồi hốt đặt thay này thả hôn sát lụa riêng mai thổi tì sở có chấn xâm đạch xe hạm này cô dồn bồm đáy lụa riêng mai thổi tì sở có chấn tam hôn sát đáy đáy bệ ống này bắt bệ vô bệ đá bệ ống
ដែលព្រះអង្គនរោត្តមសីហនុនឹងបានសញ្ញា23ដុល្លារហើយអញ្ចឹងយើងសរុបឲ្យដឹងថាអ្នកណាសត្រូវអ្នកណាមិត្តអ្នកណាឈាមជាមួយយើងអ្នកណាចាត់ទុកយើងជាទាសករអ្នកយើងនិយាយគ្នាឲ្យវាមានការសរុបសេចក្តីដែរចាមកពីធ្វើការមិនទាន់ខើញ៉ាំបាយមើលឡាយគេចឡើងពាន់សុខមកពីធ្វើការទាញឡាយចូលមកថ្ងៃនោះពួកវាដូចជាភ្លេចខ្ញុំខ្ញុំឡាយលេតបើតាខ្ញុំអត់បានឡាយតែប្រាប់មេវាបែបថាគេឡាបានឡាយគេឡាបានឡាយល្អសើចដែរចាខ្ញុំចង់ប្រាប់បងប្អូនចំណុចមុនដំបូងសិនសូមយើងចូលសាច់រឿងណាបងប្អូនចាខ្ញុំចង់ប្រាប់បងប្អូនថាយើងជារាសខ្មែរយើងជាជនជាតិខ្មែរមិនមែនរាសហ្នឹងគឺជាមនុស្សសាមញ្ញហ្នឹងគឺជាមនុស្សគ្មានតម្លៃទេណាបងប្អូនស្ដាច់កណ្ដោយអ្នកដឹកនាំកណ្ដោយសុទ្ធតែយើងមិនមែនស្មើគ្នាទេប៉ុន្តែក្នុងនាមជាមនុស្សជាតិស្មើគ្នាចាក្នុងនាមតួនាទីដូចគ្នាថ្មីបិទស្ដាច់មានតួនាទីជាស្ដាច់យើងរាសក៏មានតួនាទីជារាសអ្នកដឹកនាំក៏មានតួនាទីជាអ្នកដឹកនាំយើងនឹងក៏មានតួនាទីអញ្ចឹងអាតួនាទីទាំងអស់ហ្នឹងវាមិនខុសទាំងអស់គេថាមិនខុសគ្នាទេដូច្នេះបើគេចង់សម្លាប់យើងយើងមានសិទ្ធិការពារបងប្អូនណៃលឺនៅក្នុងរឿងប្រេងគេមានគំនិតចង់សម្លាប់យើងយើងត្រូវតែមានគំនិតការពារមិនមែនគេចង់សម្លាប់យើងហើយយើងឲ្យគេទៅសម្លាប់ថែមបែបទេអញ្ចឹងបើខ្ញុំចង់ជម្រាបហ៊ុនសែនថាហ៊ុនសែនលោកខ្មែរឲ្យតែធ្វើទីសកលចិនសម្ដេចព្រះអង្គសីហមុនីលោកខ្មែរយល់ព្រមតាមហ៊ុនសែនលោកខ្មែរឲ្យធ្វើទីសកលចិនជនជាតិខ្មែរមិនព្រមទេជនជាតិខ្មែរនឹងប្រឆាំងជនជាតិខ្មែរនឹងមិនទទួលស្គាល់បើព្រះអង្គនៅតែធ្វើតាមហ៊ុនសែនចាប់ពីពេលថ្ងៃដែលនាងខ្ញុំឡាយតទៅទៀតយើងទាំងអស់គ្នាមិនទទួលស្គាល់ព្រះអង្គជាព្រះអង្គដែលជាបិគេបត្រារបស់ព្រះអង្គសីហនុទេយើងត្រូវទៅទៀតកាប់ថ្ងៃនេះគឺថ្ងៃខ្ញុំបោកសរុបសេចក្តីចាបើយើងនៅតែមិនបោកមិនដឹងអាចចោលអាខ្ញុំថាចោលក៏មិនដឹងមិត្តមិត្តក៏មិនដឹងចោលដោយតានូនជាតាប្រយ័ត្នច្រឡំសត្រូវថាមិត្តដោយពាក្យតានូនជាមួយម៉ាត់ហ្នឹងខ្ញុំចង់ចាំមិនភ្លេចទេប្រយ័ត្នច្រឡំសត្រូវថាមិត្តណាបងប្អូនមុននឹងទៅធ្វើសង្គ្រាមឲ្យស្គាល់មិត្តស្គាល់សត្រូវសិនប្រយ័ត្នទាញកំភ្លើងដូចនាយស្អីគេនោះចាបងប្អូនចាំបាក់នេះចានីសាក់ឡូចាទាញទៅកំភ្លើងទៅចូលដល់អាកន្លែងពពកទៅដើរលង្ហោះដើរលង្ហោះបែនខ្លួនឯងចុំវិញសត្វសត្រូវផ្ដោតទៅវាមួយទៅវិញទៅចាមុននឹងទៅទៅច្បាំងទោះតែដឹងថាសត្រូវជាណាមិត្តជាណាសិនបានយើងទៅច្បាំងត្រូវចាអញ្ចឹងមកខ្ញុំចង់ជម្រាបបងប្អូនខ្មែរឲ្យច្បាស់យើងស្គាល់ខ្លួនឯងស្គាល់តួនាទីខ្លួនឯងស្គាល់កិច្ចការតបកិច្ចខ្លួនឯងតើយើងដឹងគោលដៅរបស់យើងចង់បានអីយើងដឹងថាអ្នកណាជាមិត្តអ្នកណាជាសត្រូវចាអញ្ចឹងទាំងអស់គ្នាយល់ហើយពាក្យថាយល់មិនមែនមានន័យថាគ្រាន់តែរៀនបោះចោលទេចាសិភៅវានៅក្នុងក្បួនប៉ុន្តែយើងមិនមែនយកតានៅក្នុងក្បួនមកអនុវត្តទេចាយើងត្រូវ reflect ចាមានន័យថាការគិតនឹងត្រូវដោះចាគេរៀនពីសិភៅគេមិនឯអនុវត្តពីសិភៅទេគឺគេ reflect មានន័យថាគេដោះចារៀនមកក្បាលគេដោះ10ក្បាលចាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនចំណុចមួយអញ្ចឹងយើងនិយាយទាំងអស់គ្នាថាចាប់ពីពេលនេះតទៅកូនខ្មែរទាំងអស់សុទ្ធតែជាម្ចាស់ទឹកដីមិនមែនមានតែព្រះអង្គទេជាម្ចាស់ទឹកដីកូនខ្មែរ16លាននេះសុទ្ធតែជាម្ចាស់ទឹកដីកូនខ្មែរដែលនៅក្រៅស្រុកក៏សុទ្ធតែជាម្ចាស់ទឹកដីមិនត្រឹមតែជាម្ចាស់ទឹកដីទេគឺជាអ្នកដឹកនាំប្រទេសក្នុងពេលវេលាមួយដូចគ្នាមិនថាអ្នកណាដូចអ្នកណាទេត្រូវតែមានថ្ងៃមួយខ្លាយទៅជាអ្នកដឹកនាំប្រទេសដែរចាអញ្ចឹងសម័យនេះគឺគេហៅសម័យ2019សម័យ2019គឺសម័យគេហៅ century 21សម័យគេហៅថាសតវត្សទី21អញ្ចឹងជនជាតិខ្មែរទាំងអស់សុទ្ធតែជាអ្នកចាជាអ្នកម្ចាស់ទឹកដីដូចគ្នាហើយក៏คล้ายទៅជានយោបាយរដ្ឋតែនៅថ្ងៃណាមួយដូចគ្នាដែរចាខ្មែររៀននយោបាយច្រើនកាលណាទឹកដីខ្មែរបានចាចោលចេញមកហើយច្បាស់ខ្មែរគិតយ៉ាងណាចៅចេញមកហើយច្បាស់អញ្ចឹងយួនសុំអីស្នើឲ្យហ៊ុនសែនកុំខ្វល់ពីរឿងកម្ពុជាក្រោមរឿងអំពីរឿងព្រំដែនចាអាហ្នឹងយួនដូចខ្ញុំនិយាយអញ្ចឹង
Dũng về cư chìa nè lùi tất đây cảm chìa cầu. Dũng bạp dương ta cầm ở khoa cầm chìa cầu. Dũng lùi lãn ưu ta tờ kê lùi lãn dường. Chào bạp dương ta cầm ở khoa. Kê lùi dương ta bắt hai cầm ở khoa. Dâng dương phép chào bên tha. Anh bật cô cầm chìa cầu mà ở dường máu. Hay anh cầm khoa. Nè à nó mặt đặc biệt mà đâu không bình á à dồn thì ngay nè ngay lùi cầm chia cầm ai bà bần nạ này hát phép ai có mọi khó chẳng ai bà con cầm chia cầm ở bên máu dân phép ai bình cầm cầm khó à nếp bà lên cho môi gây lạng các bạn từ từ cái này hôn sáng có thảm ấy chứ dạ ao dương nắng đà tạm trần hôn sáng mình đang thế ca đà rộp bọp hôn giả đặc nằm rõ thằng ấy cứ rộp bọp đà tạm chân. Đời xa đã đà tạm chân năng ấy. Bạn bật chìa bật khám ai năng cổ. Bạn bơ lô cổ khám ai cổ. Bạn cắt sẽ cầm khám ai khát. Bạn bật chìa bật khám ai năng cứ cổ thạc đời xa kì mì. Nhưng ca đặc nằm sai sọc chân ấy. Cứ chỉ ca đặc nằm tạm rộp bọp chân. Tạm ca cổ cổ rộp bọp chân. Nhưng bật chìa bật khám ai sai sọc chân ấy. Kì chạy chọn ấy. Kì nơi chân này kì thôn tròn nâng ả rộp bọp đề rồi chan ả rộp bọp thâu đò trong cáo dục chân mà đã bênh bà tê bà này dễ chóm đôi khi nhóm này dễ đọt đài chân chắp bê bê này to tớ chôn chết khai triêm từng ọc này cứ triêm nằm ấy ấy đôi chùm riêng một bọt nâng ngớp cho ngớp cho ngớp cho trời ca là thi bị chia tầm tay trời ca là thi bị chia tầm tay trời ca rồi phim trong ca sợi phim, mình prong thôi chia cảnh chạc ra bà chân, mình prong thôi chia tì sạc ra bà chân, mình prong thôi chia chân mau đôi chăm chất sạp rạm tiệt tề. Nhưng hôn xa trừ chân chăm á, nhóm chùm rịp mà đo ngay mà đo tiên, dưỡng chì chân chết khám ai, xót tài chìa mà chạc tật đầy tương ạ. Mình mên ta tạc cô xa lạch tê, chìa mà chạc tật đầy, chìa rìa cả đời. Có chỉ mà chắc tức đầy. Hầu dân thì có khí nâng khai từ chỉ nẹ đất ngâm mà nẹ đôi khí nè. Nẹ đất ngâm mà nẹ đôi khí nè. Dạ bà bà ôn đăng lưu ai ta ôn xa lụt đầy tử. Thơ ca bàm ra dùn chân hai đấy bà ôn mình cao. Dạ khí dân tư bà vô lời quạt quạt cao. Dạ quạt bà quạt chỉ cao. Bên dân bà vô lời quạt đăng tử ở hát. Bên nà miên lục xong là gì chô tư thơ miên tử phùm đi vót khai ta. Bên dễ chóng khai ta chô tư rùm đó chuyện. Đầm ná rồi bao lúc xăm là gì cứ rồng đọc chết. Cứ trái cái tay rồng đọc chết. Bên ná dương rồng đọc chết. Mình mến lúc xăm là gì chỉ tuôn thì tí rồng đọc chết. Dương chỉ riêng chỉ mà chạy thật đầy. Nhưng dương trái tay rồng đọc chết từng ngọt kìa. Bà đọc chung ở trong vĩnh cứ tư rồng đọc chết. Bà tư rồng đọc chết vì chết rồi bạc nhóm. Chết rồi bạc bằng ôn. Chết rồi bạc mai đọc vào mùi lý nè. Dương rồng đọc chết. Rộp bỏ dương mà huynh. Dương tự dô chết dương mà huynh. Dương tự đánh à dôn cho liền pin. À chân cho liền pin. Dương tự đánh bộ ạc có bọt chết. Bộ ạc có bọt chết. Mình là khá mà bôn vô lại. Mình tha hôn sai đi. Dương mình phải chăng nè nà tưởng không. Bần tay ao nè nà có bọt chết. Chốc ấy nơi sọc mái. Nhiê trăng tư trăng màu. Nè nà cái đâu. Ao tự có bọt chết. Mình ao nơi sọc mái thế. Bà mình chui đánh chào được kia. Cứ đánh chanh nhá. Dê ớt bằng bồn. Nè nà cái đâu. Bê đây lục xăm là gì châu sọc hói. Nẹ nà mình châu ruông chứ mùi lục xăm là gì. Đành chào hói. Dạ ba mình chui đành chào. Đành chanh hói. Có mai cho làm bị cái này. Dạ bê lục xăm là gì tư sẵn cụ chết dương. Dương ngợp từng ọc này. Ba nẹ nà mình ngợp đành chào. Cứ dương đành chanh. Còn tha lời ria. Còn tha đại ốt đông sở này. Bre ẩn có đành chanh đài. Bà tay chết mình làm đó. Mình chui đánh trao, chẳng tục thử ấy, mình chùm nành, đọ chanh, lo chiêng. Tục năm thầy, ngày cao, cạch bộ mà tiết, bùng rích bầu nâng thông từ. Chẳng nẹ nà cơ đôi, làm bây thơ ấy bầu nâng rích tư, cứ đánh chanh. Đánh chanh á, mình chui đánh trao, đánh chanh á. Cái ta bê nhằm bái, nhằm được khí nè, bê đàm bái, thử chui đàm khí nè. Mẹ nè bọn bốn, mình mình lược bài hãy, mà cùi cùi nhắm. Bê dân tử hồ ô, dân tử thơ khủng mốc át chui khí nè đấy. Chẳng bê lục xăm gì, cho ta sọc khói, nẹ nà mình cho đúng. Chui đánh trao thế, cứ đánh chanh. Sao mai nè, thơ ca mà máu, bàn lùi mà máu. Nên sao làm này càng, thơ ca bì máu, bàn lùi bì máu. Thơ ca bay máu, bàn lùi bì máu. Ất miên Ất thơ cá, bàn lùi đê. Cầm trong lên nâng ảm rịch đâu. Đê nhắm kê mình áo bạc màu thế. Kê tự bạc cho bạc xê ngó. Kê ta, à cho bạc lùi ai côn. Nâng ấy, kê bạc lùi côn trai hả.
ស្រុកអាមេរិកខ្ញុំពេញចិត្តដល់បងប្អូនពេញចិត្តហ្មងធ្វើការមួយម៉ោងហូតកាត់មួយម៉ោងអត់ធ្វើការអត់លុយអត់ទៅការអត់លុយខ្ញុំអង្គុយនិយាយចង់ថាឯងប៉ោចប៉ោចអត់ធ្វើការហ្នឹងចង់ដាក់បីកញ្ញោស្ដឹងឯងអត់ធ្វើការអត់ធ្វើការណាមានអាវពាក់ចេះនិយាយហ្មងអត់ធ្វើការណាមានលុយចាយចេះនិយាយហ្មងនៅស្រុកអាកាំងនៅស្រុកប្រទេសណាក៏ដោយចាសត្វតែធ្វើការគ្រាន់តែការងារខុសខុសគ្នាការងារក៏ចាស់អាក្លាដូចស្ត្រីមេម៉ាយគាត់មានកូនអានឹងធ្វើការដែរធ្វើការមើលកូនធ្វើការមើលកូនអ្នកណាគេឲ្យដេកស៊ីមនុស្សមានប្រពន្ធណាណីចាស់គេឲ្យធ្វើការមើលកូនដែរចាស់បងអូនស្រីខ្ញុំស្គាល់ខ្លួនឯងច្បាស់ណាស់ខ្ញុំមិនត្រូវការលៀបត្រូវការរបបកុម្មុយនីសទេទុកមិនចំណាញ់អ្នកសុកសេនីណាទុកមិនចំណាញ់ដកចេញក៏មិនខាតដែរបងស្រីអ្នកណាគ្រប់ត្រូលចៅគឺចៅបងសុខនិយាយត្រូវសុខសេនេះក៏និយាយត្រូវចានិយាយត្រូវធ្វើការបានលុយអត់ធ្វើការអត់លុយទេចាយើងមិនចៃសោះខ្មៅអាមេរិកកាំងក៏ចឹងចារបៀបដឹកនាំ capitalism ក៏ចឹងអត់មានពួកអាកុម្មុយនីសគេហៅតាពួកអាដឹកនាំអត់ធ្វើអីទេមានចង់ងាប់ប្រជាជនធ្វើការចង់ងាប់បានលុយតិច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 ចម្លៃវាអង្គុយតែដេកអង្គុយតែញ៉ាំអង្គុយតែផឹកស្រាអង្គុយតែទៅជែកគ្នាអង្គុយតែនិយាយដើមគេបានលុយច្រើនអាហ្នឹងអារបបដឹកនាំដេរឆានវាខុសពីដឹកនាំអាកាប្រទេសសេរីអញ្ចឹងប្រទេសសេរីគឺ fair ចាមានន័យស្មារតីភាពចាក្មួយឯងនិយាយនេះធ្វើឲ្យមិញអស់សំណើចធ្វើឲ្យមិញអស់សំណើចាពេលណាលោកសមស៊ីទៅរំដោះជាតិគឺយើងទាំងអស់គ្នាត្រូវតង្កើពីព្រោះនេះមិនមែនជាមិត្តភូមិរបស់លោកសមរិទ្ធគឺជាមិត្តភូមិរបស់យើងយើងជាម្ចាស់ទឹកដីចាអញ្ចឹងទាំងអស់គ្នាងើបបើសិនជាតបរបស់ហ៊ុនសែនអត់មកងើបដែរបើសិនជាឯកឧត្តមសេនីយ៍របស់ហ៊ុនសែនមិនងើបដែរបើសិនជាព្រះអង្គមិនងើបដែរដូចខ្ញុំនិយាយអញ្ចឹងបើមិនជួយដេញចោលដេញចេញហើយហេនិយាយចាំទៅចាំមកហើយជាការប៉ាត់ចៅបើយើងមិនជួយដេញទេចាទុកធ្វើអីណាទុកឲ្យវាដេកស៊ីដេកលើពុកឯងខំថាទុកឲ្យវាដេកលើពុកឯងហ្នឹងហើយទុកឲ្យវាដេកលើពុកនែណាក្រោយគ្មានទុកឲ្យដេកលើពុកឯងចាត់ការរបៀបអាមេរិកកាំងម្ដងនេះផ្ទុយពីស្រុកខ្មែរអត់ធ្វើការបានលុយអាបីសំអិននិយាយត្រូវកន្លែងចានិយាយត្រូវស្រុកអាមេរិកអត់ធ្វើការបានលុយតោះគាត់ឈឺពួកសាពួកតាសាឈឺណាចាសិតតែឈឺមែនតានិយាយពីអត់ធ្វើការទាំងអស់គ្នាបន្តែអ្នកស្រុកអាមេរិកឈឺគេមិនឲ្យលុយច្រើនណាគេឲ្យលុយមកចិញ្ចឹមមួយខែមួយខែរស់ហ្នឹងតែក្រុមតាសាអត់ធ្វើការទេស៊ីលុយឈឺប៉ុន្មានកອດលុយឈឺគាត់សោះរាប់លានដុល្លារកាប់ប្រៃអស់នៅសក់វិឡាចាគឺថាស្មាតោះជីឡានណាសុទ្ធតែកំពូលឡានហ្មងបើកន្លែងមិញបងប្អូនមើលចការតាសានរាប់គីឡូចារាប់គីឡូនិយាយពីសួនច្បាររាប់គីឡូចាអត់មានធ្វើអីទេមួយថ្ងៃមួយថ្ងៃចាគឺតែដេកចង់ប្រើពាក្យមួយដេកជ្រះហ្មងដេកជ្រះហ្មងចាដេកជ្រះហើយនៅតែមុខដូចខ្មៅទៀតម្នាក់ខ្ញុំក្តៅចាវាបានអីមុខល្អបើនៅក្នុងអាខ្លួនចានៅក្នុងខ្លួនហ្នឹងពោពេញទៅដោយមោហៈតោសៈមោហៈតោសៈគឺពោពេញទៅដោយចរណែនឈ្នានេះចានិយាយចំហ៊ុនសានមិនត្រឹមតែចង់មានទេចរណែនហ្មងចាមនុស្សយើងបើត្រឹមតែមានណាបងប្អូនហ្នឹងឯងមនុស្សមានណាមនុស្សចង់មានណាមិនមែនមនុស្សអាក្រក់ទេតែមនុស្សចំណែនអាក្រក់ជាងចាមនុស្សចង់មានគេប្រឹងដោយសម្រួលទៅចាគេប្រឹងមានន័យថាប្រឹងដោយចំណេះតែមនុស្សមោហៈតោសៈនេះគឺក្តៅកាហាយគឺចំណែនគឺឈ្នានេះគឺបំផ្លាញបាននិយាយចំមនុស្សហ្នឹងគឺបំផ្លាញមនុស្សហ៊ុនសែនគឺបំផ្លាញចាបើគាត់ចង់អ្នកមានមិនចាំបាច់ទៅបំផ្លាញអ្នកដទៃគឺនៅក្នុងខ្លួនគាត់មោហៈតោសៈតែម្ដងអាក្រក់ណាស់ចុះមនុស្សដឹកនាំប្រទេសមានតោសៈមោហៈនៅក្នុងខ្លួនធ្វើដឹកនាំមិនបានសូម្បីនៅក្នុងខ្លួនឯងនេះមិនអត់មានអាខ្សាច់ក្តីគេហៅថាជ្រះថ្លាចាអត់មានកែមេត្តាជាយូយូទៅចាអត់មានមេត្តាធម៌ផងចាអត់មានមហិមេត្តាធម៌ផងមានតោសៈមោហៈចំណែនឈ្នាននេះបំផ្លាញចាអញ្ចឹងមកខ្ញុំថាហ៊ុនសែនសួរខ្លួនឯងសិនមុននឹងមកធ្វើការរដ្ឋបាលមុននឹងមកធ្វើការបម្រើជាតិសួរខ្លួនឯងសិនសួរថាឧត្តមគតិចង់បានអីបើចង់មកបំផ្លាញអ្នកដទៃក៏មកធ្វើរាជការមុននឹងក្រៅឈ្មោះអេឈ្មោះគុនតាគង់តារលីទេខ្ញុំក៏ជម្រាបប្រាប់បងប្អូនថាបើមុនមកមកចូលស្នាជាតិសួរខ្លួនឯងសិនសួរថាចង់បានអីចង់បានអីត្រូវការអី
สู้ขนมไปเดิมขยมบันสู้ครูนายหายขยมจังมันสันเตพิบขยมจังมันบองโอนใครมีสไรพิบขยมจังมันไอบองโอนใครถึงมีประค่ายกระปู่ขยมจังไอจนจิตขมายนึงแต่งอ้อมันทานเนี่ยมีเนี่ยกรอเตะกือมีในเกเตะมีสกปรกละอ้อขยมมันจังกอดเขินกอดกัดตุกในซาเมนจุ่มงื้อคำเราเลยลมปากนะยกเลยแต่เมื่อจุ่มงื้อหากยำจังมาในติดจังซองก้นโดนตาได้โดนตานี่เอายิงก้าเอายิงโจกเอายิงทอมทอดในขนมปะแต่นั่งยิงจังซองก้นนำไปช่วยกาปีตะใดตุกเอาก้นใจบันต่อเต็ดซู่ครูนไอซ์เซนฮุนเซนซู่ครูนไอซ์เซนซู่ไปจนจิตขมายตัวซู่ครูนไอซ์เซนในขนมครัวเนี่ยเธอดำใบไอ้เธอดำใบไอ้จ้ากดไอ้วันนี้สิจ้าเกิดติคือเกมินนรัวขนมครัวแต่งในขนมแต่งในรัวเกมินก้นอ่ะทว่าจ้าบองเลนายุกันยี่เตอร์แมนฮอนไซน์นโดยนรัวจังก็ได้ก็ฮอลก็ไฮชกุดวงเว้วงวันมันดังตื้อดำบอนมันดังจับอันดาจีดครูนไอ้บ้านสิเงี้ยมันไพ่ใบตัวลาหายใบจีจวนเจ้าเอออักกระบังเรียนโกนมากกระติดเออนั่งทาวีมันบานเรียนปุ๊บบังเรียนไอ้โกนแต่เรียนอ่านอ้อยเมาไปชกจิงเออติดจ้ะชกจิงเออติดจ้ะจะมาขยมตาในหายแกหายตาชิมชิมชิมโตสะชิมโมหะชิมชิมเวียกระกีตาชิมเวียเวียขับจึงตักก็คือเวียชิมตามเออตามไม่เวียตามเราจ้ะยมก็เรียนตามมินได้จ้ะจังยมจังจุ่มรีบเออจ้ะท่าจับไปเป็นนี่ต่อเติมยังส้มปรามพญาตื่นรีรัฐาปิบาเข้าจับท่ายังก็ส้มปรามพญาตื่นเปรอองเสียหมันนี่ท่ายังแตงอคเนี่ยมันเป็นติสกอเต้ยังแต่ก็คือมันเหม็นติสกอเต้จุนจิตขมายมันเหม็นติสกอเต้เกาขมายมันเหม็นติสกอเต้รีขมายมันเหม็นติสกอเต้เปรอังเปรอังยลจะลามหายเปรอังยลจะลามหายยังแต่ก็คือมันเหม็นติสกอเต้ดูชนี่ยังแต่ก็คือเนี่ยตรึกการระบบคาปิตอลิซิมตรึกการระบบดักนำได้หลายที่ไปยึดทับไตยังต้องการมาตามเปรโวไปดาระบาเปรอังคือสมเด็จตานรนามเสียนุมันสร้างกฎบริเวณที่กรองปารีมาให้ใบตัวละเดาใช่ไหมยังสมพระเปรอังมาดองติดยังมันตรึกกาเทวจิตติสกอจันเตบ่าเปรอังจังเทวจิตสกอจันเปรอังยังกับเทวจิตสกอจันเนื้อสกจันเตบ่าฮอนซันจังเทวจิตสกอจันเตเนื้อสกจันเตยังจิตขมายมันตรึกกาติสกอเต้มันเตรกับชีวิตจิตติสกอเต้สลับกระจายทายเวทเนียกระจายทายมากระปองสามสับเนี่ยก็จ่ายได้ชิมเฉลียนปีนมาดองติดในเย่มาดองให้มาดองติดคลาดไปอ่องมันดังเรียคลาดหุ่นซานมันดังทางทำไมกึศอย่างไม่ชิมใส่ไปยืนน้ำมาดองให้มาดองติดแต่หุ่นซานจนจิตขมายมันตรกาเถื่อตีสกอจนจิตอาขาดจนจิตขมายตรึตายกำติดระบบเท่าติบลุกขมายเถื่อตีสกอจนจำนะก้มบำเพ็ญกาปัดคลุนไอ้ดักเนื้อขมายแต่เถื่อตีสกอจนขมายยืนสกอลกระยันสกอลอากำบังสกอลกลมนั่นอากะหุ่นสายหายหุ่นสายทาบ่จ้องทอดสังเกตมบ่เหมือนสกัดเจ็ดหุ่นสายเต้ทว่าเหมือนชนะเต้จังเย็นโอเคเต้แต่สายจิ้วอ่อยปัดคือหุ่นสายลุกขมายเถื่อตีสกอจันคือสำได้ประองสยามนี้ลุกขมายเถื่อตีสกอจันโดดชนะยืนส้มปราบต่างโอเคตาตัวสลับก็เหมือนเต้กาปีทาเถื่อตีสกอจันได้ตัวเจนซ้อมมือจะมาเห็นเตียดก่องเงือบได้ก่อมกระทากรุบกรองแต่เห็นกรุบกรองแต่อ่อนนี้ไอ้กุมริมกุมหายชีวิตยืงลุ่ยยืงแต่ถอยตีสกอจันจำตุกนาฮอนไซน์ฮอนซังก็เจียมมาดูยืงก็เจียมมาดูฮอนไซน์เนี่ยกระบะ
ខួរក្បាលបង្កលោ2ខាំយើងក៏មានខួរក្បាលបង្កលោ2ខាំដែរកុំគិតថាហ៊ុនសែនយកចិនមកគម្រាមខ្មែរណាយើងនឹងយកអាច្បាប់អាមេរិកកាំងទៅគម្រាមតសែនវិញចាប់ពីថ្ងៃដល់ទៅម៉ោងនេះពេលនេះថ្ងៃនេះតរៀងទៅយើងត្រូវតែយកច្បាប់អាមេរិកគម្រាមតសែនគេហ៊ានយកច្បាប់មកគម្រាមយកច្បាប់ចិនមកគម្រាមយើងក៏យកច្បាប់អាមេរិកកាំងទៅគម្រាមដែរអញ្ចឹងតស៊ូជាមួយគ្នាចាប់ពីពេលនេះតទៅយើងតស៊ូហើយហ៊ុនសែនប្រឆាំងជាមួយយើងយើងប្រឆាំងជាមួយហ៊ុនសែនហ៊ុនសែនយកចិនមកវាយយើងយើងយកអាមេរិកកាំងទៅវាយយើងតើទៅវាយតសែនវិញចាំមើលចាំមើលតើអ្នកណាក្បត់ជាតិហ៊ុនសែននឹងយើងតើអ្នកណាក្បត់ជាតិព្រះអង្គសៃហមនីនឹងយើងនឹងរៀបតើអ្នកណាក្បត់ប្រទេសក្បត់មិត្តភូមិមកដល់នេះសរខ្មៅនឹងចេញព្រះអង្គនឹងរៀបតើមួយណាក្បត់មិត្តភូមិតើមួយណាក្បត់ព្រះបិតានរោត្តមតាសៀនុSister, speak to Hun San in English, please. Robert, so, chẳng bắt nhom, chẳng bàn mà mắt hay mà mắt tiệt, ôi chắc tôi ngọc nè, dâng tôi tình ngược chồ. Tôi bay chỉ nơi nông lẽ khăn thì cặp nào cả đâu, tôi bay nơi nông bê với liền nào cả đâu. Tiếng ngọc nè, trời tay bật chăng Hun San, bật chăng nơi không chắc bắt Amerika.ហ៊ុនសែនយកចិនមកវាយយើងខ្ញុំផ្ដាំទៅហ៊ុនសែនម្ដងទៀតចាប់ពីពេលនេះតទៅហ៊ុនសែននិយាយចិនយើងនិយាយអាមេរិកហ៊ុនសែននិយាយចិនយើងនិយាយអាមេរិក We don't care who you are ហ៊ុនសែន You kill us We need destroy you too You can destroy our Khmer We can destroy your family too Because why We need to protect our country We cannot protectYour family, we protect our country. Hun San, bring our citizen Khmer to be slave of China. That's why everything we cannot do it. We need to be free. We cannot be this a slave to be slave of China because China is a communist. China is a killer. China.Kill Cambodia in 1975 by 4 million people. Everything we cannot die again. We need to pick. We need to destroy Hun Sen. We need to destroy Hun Sen first. Because Hun Sen, if we don't destroy Hun Sen, Hun Sen sell citizen Cambodia to be slave to China.ដាក់ដល់ដាក់ដល់ដល់ម្ដងក្ដៅចាគោទ្វារអញ្ញាយត្រូវបងចាពាកក្នុងចិត្តខ្មែរបងនិយាយចេញមកអស់ហើយនិយាយអស់ហ៎ចាចាប់ថ្ងៃទៅសរុបសេចក្ដីសរុបយកសរុបយក3ថ្ងៃសរុបចាការប៉ិតត្រូវទៅនិយាយការប៉ិតចាអត់មាននិយាយការពៀនិយាយការប៉ិតអ្នកណាក្រោយពេលដែលលោកសំស៊ីទៅជ្រួចចិត្តអ្នកណាក្រោយតើមិនជួយទេមិនជួយដេញចោលទេដេញចេញផ្ដៅណាបើមិនជួយដេញចោលដេញចេញហើយពីប្រពភពលោកមួយពិភពលោកនេះមួយមិនរស់នៅតែម្នាក់ឯងរស់នៅទាំងអស់គ្នាអញ្ចឹងជួយទាំងអស់គ្នាកុំឲ្យសត្រូវមើងងីចាបើថាកាន់កំភ្លើងបាញ់ចោលបាញ់សត្រូវបាញ់ឲ្យដាច់ក្បាលទាំងអស់គ្នាអូខេចូលសាច់រឿងនេះមួយទៀតអញ្ចឹងបងប្អូនយល់ហើយណាប្រជាប្រដ្ឋខ្មែរយល់ហើយរាល់ថ្ងៃបើធៀបប៉ិតគឺហ៊ុនសែនយកយើងធ្វើទីសកលចិនយើងមិនធ្វើទីសកលចិនបានទេយើងមិនធ្វើតកែចិនទេយើងនៅក្រោមចិនយើងជាទាសកលចិនបងប្អូនយល់ពាក្យទាសកលទេទាសកលគេមានសិទ្ធិសម្រាប់យើងគេមានសិទ្ធិឲ្យបាយយើងញ៉ាំប៉ុន្តែទាសកលមួយនេះបងប្អូនយល់ហើយចិនមានគំនិតលោកលន់ចាប់ប្រទេសខ្មែរយកចិនចង់បានជំរុំប្រទេសខ្មែរដើម្បីឈ្វេងទីទៅអាស៊ានប៉ាស៊ីហ្វិកចិនមានបំណងអាក្រក់ណាស់ចំណែកយូនោះវាចង់បានគ្រប់គ្រងឥណ្ឌូចិនដូច្នេះអាបំណងកុម្មុយនីសទាំងពីរនេះវាត្រូវគ្នាណាបងប្អូនមើលរាល់ថ្ងៃពេលដែលយួនសម្រុកចូលប្រទេសខ្មែរពេលដែលចិនសម្រុកចូលប្រទេសខ្មែរវាមានឈ្លោះគ្នាណាវាដាច់ឈ្លោះគ្នាសោះវាអត់ដាច់ឈ្លោះគ្នាវាថែមទាំងចិត្តជួនយួនវាតែងតែប្រាប់តសាយថាឲ្យការពារជនជាតិវាចាយកុំឲ្យអីតវ៉ាកម្មជាក្រោមកុំឲ្យខ្វល់រឿងបោះប្រកោព្រំដែនវាបោះឲ្យចំណែកចិនវិញមួយថ្ងៃមួយថ្ងៃវិញនិយាយពីអីគេវិញនិយាយពីការអភិវឌ្ឍរបស់ជនជាតិវាមិនដែលខុសអពីក្បាលនេះប្រឆាំងគ្នាសោះនៅប្រទេសយើងប៉ុន្តែបងប្អូនមើលការប៉ិតយួនចិនស្មើគ្នាឥឡូវ
យូនចឹងស្មើគ្នាអុយស្មើគ្នាមិនអត់ចេះឆ្លោះគ្នាហើយឯងក៏ហោស៊ីបាច់វាចែកចំណេញបានល្អបានចេះឆ្លោះគ្នាបងបងណៃលើគេថាចែកអត់ដាច់ឆ្លោះគ្នាអានេះវាចែកដាច់គ្នាហ្មងប្រកាសថាវាចែកដាច់គ្នាបើវាមិនចេះឆ្លោះគ្នាចាវាមិនដែរអាកុំមុនីចូលប្រទេសយើងមកកណូកោដឹកអត់ចេះឆ្លោះគ្នាអញ្ចឹងមកខ្ញុំថាហ៊ុនសែនម្ដងនេះណាហ៊ុនសែនដឹងទៅផ្លូវណាទេយកកុំមុនីចូលពេញប្រទេសហើយម្ដងនេះបើហ៊ុនសែននៅតែងងើបើកភ្នែកមកពងអាដាំពោតហ្នឹងមើលផងនេះបាត់អាយោការទៅណាអស់ហើយចង់ហៅអាយោការមកទៅប្រាប់តាផ្សែងពងអាដាំពោតផងហ៊ុនសែនអ្នកដឹកនាំណាប្រជាជាតិពងអត់អីញ៉ាំណារាល់ថ្ងៃនេះប្រជាជនពងក្រៅក្រហាយណាចិនចូលពេញស្រុកយួនចូលពេញស្រុកហ៊ុនសែនដាក់ការងារចោលទៅដាំពោតហ៊ុនសែនដឹងទេការងារទាំងអស់នេះជួច្បាស់ទាំងអស់នេះរងារងៃទាំងអស់នេះធ្លាក់ខ្លួនក្រទាំងអស់នេះគីមីនៅពេញស្រុកទាំងអស់នេះគឺហ៊ុនសែនឯងណាហេយូយូចង់ដាក់ការងារចោលប៉ុន្តែខ្ញុំក្រប្រាប់ហ៊ុនសែនថាបើពីថ្ងៃនេះតទៅឲ្យតែហ៊ុនសែនចេញមកនិយាយថាចិនយើងនិយាយអាមេរិកហ៊ុនសែននិយាយចិនយើងនិយាយអាមេរិកចាំមើលសំឡេងអ្នកណាឈ្នះជាងសំឡេងហ៊ុនសែនមានប្រមាណអ្នកសំឡេងរិះយើងមានប្រមាណអ្នកម្ដងនេះគឺដាក់ព័ត៌មានក្រៅបន្តិចចាអោតសាននិយាយមកខោវាយចាបាត់ជើងរន្ទះមកចាដីលក់អស់ហើយគេថាអីដីធ្វើប្លង់ចាដីធ្វើប្លង់រឹងចាឥឡូវដល់ម៉ោងធ្វើប្លង់តុនទៀតនេះធ្វើប្លង់ជ្រាយប្លង់តុនណាចាដល់ម៉ោងលក់សមត់ហើយចារាល់ថ្ងៃអាប្លង់រឹងប្លង់អីមានអស់ហើយនៅអាប្លង់ជ្រាយឯងណាប្លង់ជ្រាយអាប្លង់រាវណាប្លង់រាវប្លង់រឹងមានហើយណាប្លង់រាវនេះហ៊ុនសែនអើយខ្ញុំមិនដែរជួបប្រទេសទៅលោកអើយប្អូនបប្រុសមិនលក់សមុទ្រខ្ញុំមិនដែរឃើញអ្នកណាគេលក់សមុទ្រទេលោកអើយតែមិនជួបប្រទេសនឹងអារបបឆ្កួតឆ្កួតហ្នឹងចាប្លង់រឹងមានអស់ហើយនៅប្លង់រាវឥឡូវពួយប្លង់រាវម្ដងចាហើយដឹកនាំប្រទេសយូរយូរទៅដូចស្មាតោចាមិនដឹងជារញ៉េរញ៉ៃរញ៉េរញ៉ៃចាឥឡូវមានប្លង់រឹងឥឡូវចូលប្លង់រាវចាប្លង់រាវពួកអាចោលលួចទឹកដីចិននឹងយូនចាបងប្អូននឹងឯរឿងនេះមិនមែនជារឿងធម្មតាទេណាបើយើងភ្លេចគិតតែបន្តិចណាយើងធ្វើទីសកលចិនណាបងប្អូននឹងស្រាប់ហើយទីសកលចិនណាវាឲ្យស៊ីដៃដលងទេតែប្រជាជនវាក៏ខ្វល់ដែរចុះយើងជាទីសកលគេយើងកុំភ្លេចយើងជាទីសកលគេណាអញ្ចឹងយើងនិយាយដល់ដល់ហើយចាំថ្ងៃតទៅជាឈាមខ្មែរជាជាតិខ្មែរជាម្ចាស់ទឹកដីម្នាក់សំខាន់បំផុតយើងមានច្បាប់មានកៅអីមានអង្គការសហជីវិតនៅជាមួយយើងរឿងអីយើងនាំគ្នាទៅធ្វើទេសកលចិនរឿងអីជនជាតិខ្មែរទៅធ្វើទេសកលចិនមែនប្រកាសជាមានអ្នកសុខចិត្តធ្វើទេសកលចិនគឺក្រុមគ្រួសារអ៊ុនសែនគឺសម្ដេចឆ្នាំនេះទៅស្រុកចិនទៅអ្នកណាក្រោយពេញចិត្តធ្វើទេសកលចិនពេញចិត្តចិនទៅនៅស្រុកចិនអាលើរបបអាមេរិកកាំងដូហើយពេលនេះជាកម្មអាមេរិកកាំងដូហើយរដ្ឋាភិបាលអាមេរិកកាំងដូហើយគឺដំឡើងពន្ធចិន3ដងហើយសញ្ញាខែ6ជាងអាចុងក្រោយអញ្ចឹងអាមេរិកកាំងអត់ដកថយទេដំឡើងចុងក្រោយ 20% ជាងអាមេរិកកាំងអត់ផ្លាស់ប្ដូរទេពេលនេះជាកម្មសង្គ្រាមគេអត់មាននិយាយផ្លាស់ប្ដូរទេអញ្ចឹងរាល់ថ្ងៃគឺគេកំទេចចិនហើយបើយើងដឹងថាគេកំទេចចិនហើយយើងរត់ទៅរកចិនមានតែឈួតសត្វអាអត់ស៊ីរត់ទៅរកអត់ស៊ីអាចិនវាកំពុងអត់ស៊ីអាចិនវាកំពុងស៊ីដងចង់ស៊ីដៃតលងរត់ទៅរកអាស៊ីដៃតលងមិនមិនអាចស្គាល់ជាតិស៊ីដៃតលងទេហ៊ុនសែនដាំដៃតលងព្រមដាំអាដៃតលងព្រោះចិនវាប៉ិនស៊ីដៃតលងទៅស៊ីដៃតលងទៅណាទៅស៊ីប៉ោតហើយកដៅខ្ញុំកដៅបងប្អូនទៅញ៉ាំអាលឹកថៃទៅញ៉ាំដៃតលងអាចិនវាពោស៊ីដៃតលងទៅស៊ីដៃតលងព្រមនេះប្រាប់ចុះហ៊ុនសែនទៅដាំដៃតលងដាំដៃទៅដាំតលងឲ្យស៊ីដៃតលងចាចិនវាធ្លាក់ខ្លួនក្រហើយពេលប្រអាមេរិកកាំងធ្វើគេពេលនេះជាកម្មវាបើដឹងតែវាក្រហើយអ្នកណាគេផ្លើបងប្អូនចាក់ឥឡូវខ្ញុំនិយាយរឿងមួយចាំបានទេចំនួន75បងប្អូននឹងកាននយោបាយ75ទេខ្ញុំប្រាប់នយោបាយ75ខុសធ្ងន់ណាស់ខ្ញុំមិនមែនជាមនុស្សកាត់ចំនួនហ្នឹងទេបើខ្ញុំជាមនុស្សកាត់ចំនួនហ្នឹងខ្ញុំអត់ជ្រើសរើសទេមុននឹងយើងតាក់តងប្រទេសណារបបណាយើងត្រូវទៅរមើប្រទេសនឹងមានសេដ្ឋកិច្ចអីចំនួន75ចិនក្ររហាមចិនអត់អីស៊ីទេចិនស្លាប់ណា
hết ấy mà tôi thôi cào chân à mà nó cò là ham á à mà nó nhom kê nè đợi mà lê gì miên cua sao môi nó cho không ai tôi thôi cài quạt đo quạt ọt miên lối quạt tự đánh không ai tôi xong tiền kê áo về mình đai miên bọn ông miên mình đai miên tôi thôi cà xong tiền ở kế cho mà khi ta bà sân chỉ khi ông không được bọc chết sắp khi ông chỉ cầm ta luôn chìa bình khi ông chỉ chìm xa chết môn nâng đa tam chân á tôi xua sân biết sẽ lấy chân miên ấy khá khi ông bọc chân làm chết sắp chân rồi ham á mai dương bà mang thả đập liền cho pin nữa pin là đập liền bọn bọn đang pin là đập liền thử ấy thế thơ từ lâu thơ sai thơ trong ca thơ từng ó do phải là tập tạo chân á nè nè nãy cái thơ này do bài việc cao tình chồng việc mình khó pi stray mình nè stray không ai mình tao mang lên gì thế tao xong tiền này kì hơi bật thôi ra thế ai tình nãy khơi rương đang mau kiểm tra bao các bạn đang chiang đấy nghe tam trăng, chắc có mà nó cả nó chia to số và to thì cho bông chàng rồi sập đấy. Từ thời ca xong tiền này kì, rồi chốt chăng? Và tới khi mai thằng môn, giờ bây giờ chân từ xong tiền này kì, anh chết ai thắc khâu như mày, bao bao thắc khâu như mày, chấm nên khi mai hòm được kia nè, chân cồn nè, chân xong sập nè, giờ phải là tập phải khi mai, bao bao nâng sập đấy, khi mai từng à, môi na cả thời chấm cả, môi na cả thời sai, thời đôi câu. Thôi được cô, đọc tơ còn mà thôi xài, xoay còn mà thôi xài à hay. Khi nào trai đọc tơ mà vô ta sẽ lập cháu. Khi nào trai tơ cụ bê, mà vô ta sẽ lập cháu. Đó chẳng khá mình là hình trai, cứ xoay ở trong ọc này rồi mà đúng. Nè hà ơi, chấp ngày tơ tơ nhạc luôn lăng. À lâu chân thẹt luôn cò tiệt hà ơi. Chân thẹt luôn cò tiệt hà ơi. Amerikan cầm bông tay cầm tích bình này chứ cầm. Chẳng vay chân. Kể vay bởi này chứ cam, bở vay nâng dừng kìm, về tờ toàn nừng, bị phục lộc, kê mà nay mà ngàn dừng kìm lộc lộc tỷ bay. Nhưng mà chẳng vay chân, kể vay bởi này chứ cam, chân thật lẹ khuôn cỏ tiệt hời. Chân thật lẹ khuôn cỏ tiệt hời, bở khám ai tờ thuê tiết sổ chân. Bột thô ai, bột thô ai, chân dùm lọc khám ai chào ở hời, chân vô đập liền liền mà đạp chọp. Chúng nên khám ai có hôm, mần trăm ở dương, thuê vắn ở vị xì thế ná, xong cổ về hời á. Cứ xâm lạc dương chào tiết. Vì dô bà chị chân vì mặt đá ná. Nít cứ chị côn bầm nông rồi bà chân ná. Đó là bê ông ca sạp chị chị tốt bán. Đó ông ca sạp chị đơn toán. Vì bà đâu này dô bày ao dôn trô plóc. Đàm bây ấy cọp chân. Bông bơ mơ tử lạc ca cái mẹ cơ hóm. Ta sang cái ta mấy bạch cắt to tiết đấy. Cắt to tiết. Vì tớ to tập cái ta. Mẹ cơ hóm đại nó. Hồn sáng mẹ cơ hóm này nó. Hay dùm rân mẹ cơ hóm này nó. Chạm tốc nè. Tôi là ca con cắt á. Hồn sang ai bật bán. Chạm mơ đọc ngay ICC. Tôi là ca chùm non á. Mình mên sổ bay. Cứ sổ bì bòn nè à. Cầm cất ấy sao. Chúng tôi đang ngon lăng tôi lời. Chắc mà chúng ta bê lục xăm là gì. Tờ đồng đá chết. Mình tập bộ này quát. Chúng ta tờ đồng đá chết. Nè nà cái đâu. Cái nà bạp chết chân cái đâu. Xâm đá chạm mà đi cái đâu. Nè nà cái đâu. Ất khó. Ba mình chơi đồng đá chết tế. Bà mình chui đánh cháu, đánh chạy ngay. Đánh chạy ngay. Mà đang đi squat khăn ngay. Riêng squat khăn bật bà con. Nẹ nà chị khăn, nẹ nà chị sợ thơ. Dường chọn đăng nụ ấy. Chọn đăng nẹ nà chị khăn, nẹ nà chị sợ thơ gây mà đông này. Mẹ đất nữa ấm, áo cung này. Chắc là mình mến áo cung này luôn thế. Tam sao chịu rồi bọc nhau mơ. American cầm bông cầm tích. Bọn bọn năng sạp, bọn mình cầm tích chân. Đôi cầm tích luôn ai. Bọn mấy cao cầm tích chân là bàn tê. Bị bố kỳ sai chú hai. À chân ấy vì mình mà hãy cho ta thông. Vì chân căn cặp bị phục lâu. Chân à mấy căng chân ta chá. Bọn bọn chạm ăn ế rạng. Bọn ế rạng. À mấy căng phải chôn tọt tự ế rạng chẳng. À mấy căng ở trong thơ tê. À mấy căng ở trong thơ khăn bê tê. Bọn tay. Bọn mình thơ khăn đã về tê. Vì chơi bê. Đôi chân sọt. Bà mình đã phải đi chứ gặp vì ẩn ngọt thế. Vì chơi bếch. À chân vì chơi bếch. Chà, vì chơi bếch. Chà. Chân mắc chúng ta. Sân kìm cái thơ hình chân. Chắc bì mê nó ngay từ tớ bóng ôn ẩn mơ khơn lật vào cả bật. Chân mắc chúng ta. Hôn xanh. Bà đấng thật chân ngọt hả. Ngọt không ai từng ngọt. Chàm tốc ná. Mình mến chất sắp bàm đi. Ní cứ bì bọn đọc bà môn. Thuê dân kìm, trời tam nam bình đi chứ khám.
តើប្រទេសដែលយើងទៅជ្រកកោននោះវាជាប្រទេសយ៉ាងម៉េចវាជាប្រទេសចិត្តស្លាប់ក៏វាចិត្តរស់ណែបើវាចិត្តស្លាប់វិញទៅស្លាប់ជាមួយគ្នាទៅស្លាប់ជាមួយគ្នាចាបើចង់ទៅស្លាប់ណាទៅម្នាក់ឯងទៅវិញទៅមកគ្រួសារឯងទៅនាំព្រះអង្គទៅផងទៅណាព្រះអង្គក្រោយរាជក្រោយអ្នកណាក្រោយកាត់ការដូចតែគ្នាទេតអត់ទាន់ជួយអត់ជួយដេញចោលចាទួលនីតិដូចតែគ្នាធ្វើការមួយម៉ោងញ៉ាំបាយមួយម៉ោងធ្វើការពីរម៉ោងញ៉ាំពីរម៉ោងណាបើកលុយដូចគ្នាចារាជក្រោយប្រេសិដិនក្រោយធ្វើការដូចគ្នាមែននឹងមិញចាពីព្រោះបងប្អូនត្រូវចាំណា75ណាឆ្នាំ75ណាអាចិនធ្វើនយោបាយដំបងយកយើងទៅចិញ្ចឹមវាសិនបន្ទាប់ពីចិញ្ចឹមវាហើយវាឲ្យសម្រាប់យើងចោលវាយកជំនឿចិត្តវាមកដាក់វាយកទឹកដីយើងទៅមូលចិនកើតគ្រោះទូរភ័ក្របងប្អូនទៅសើបចិនកើតគ្រោះទូរភ័ក្រចិនរលាយចិនគេថាខ្មែរគេថាដាំអីក៏អត់នោះដែរទូរភ័ក្រគឺគេហៅក្តៅហួតហែងដាំអីក៏មិនបានដែរចិនកាត់គ្រោះទូរភ័ក្របងប្អូនណាដឹងរឿងហ៎ចាតោអ៊ុនសែនមានកំណត់យ៉ាងណាបងប្អូនត្រូវចាំចាប់ពីពេលនេះតទៅចាគឺហ៊ុនសែនយកចិនមកគម្រាមយើងយកចិនមកអីគេមកដាំបីឲ្យយើងធ្វើទីសកលវាអញ្ចឹងយើងក៏យកអាមេរិកមកគម្រាមហ៊ុនសែនដែរចាមនុស្សយើងគឺអញ្ចឹងចាខ្ញុំមិនទៅងាប់ទេឲ្យតែទៅឲ្យតែគេទៅអាចចិនហ្នឹងហើយយើងមិនត្រូវទៅងាប់និយាយត្រូវចាប៉ុន្តែយើងនិយាយនៅក្នុង Facebook ខ្ញុំសុំម្ដងទៀតណាចាទោះបីយ៉ាងណាក៏ដោយចានឹកគិតដល់អ្នក live ផងចាខ្ញុំសុំឲ្យយើងទាំងអស់គ្នាហ្នឹងធ្វើជាស័កសមជាកូនខ្មែរកុលបុត្រខ្មែរបងប្អូនត្រូវប្រើភាសាមួយហ្នឹងកុំចោលកុំភ្លេចណាយើងជាកុលបុត្រខ្មែរយើងជាកុលបុត្រប្រុសកុលបុត្រស្រីចាយើងត្រូវចាំណាអញ្ចឹងអាភាសារបស់យើងគឺតំណាងជាតិរបស់យើងចាមិនខ្វះពាក្យបកស្រាយទេចាយើងកុំភ្លេចពាក្យយើងប្រយ័ត្នច្រឡំពាក្យគ្នាណាបងប្អូនចាខ្ញុំសូមចូលកន្លែងនេះតិចចាំមើលមិញខ្ញុំនិយាយតិចក៏ខ្ញុំភ្លេចដែរខ្ញុំថានិយាយពីនេះបងប្អូនលើនិយាយបានមកទៅនិយាយតាំងពីដំបូងតិចចុះចាមកពីអីខែ4ថ្ងៃទីអូខែ6ថ្ងៃទី2 2019ហ្នឹងគឺនៅថ្ងៃទីអាថ្ងៃអាទិត្យហ្នឹងម៉ោង4ដល់ម៉ោង10ហ្នឹងពួកយើងណែបានរៀបចំកម្មវិធីទទួលអាលិចដើម្បីធ្វើនំបញ្ចុកសាមគ្គីនឹងបច្ចុប្បន្នសាមគ្គីចាអញ្ចឹងខ្ញុំគ្រាន់និយាយតិចចាំខ្ញុំស្អែកនិយាយបន្តទៀតចាសូមបងប្អូនណែចាចូលរួមចាចូលរួមគេហៅថាដើម្បីលើកទឹកចិត្តអាលិចដែលគាត់ខំប្រឹងធ្វើការដែលជាអង្គការមេដាធម្មជាតិបងប្អូនយល់ណាចាអាលិចសង្ការហ្នឹងចាខ្ញុំអត់បាននិយាយខ្ញុំភ្លេចទៅតែនិយាយដបងហើយយើងក៏មាននំបច្ចុប្បន្នហើយមានការរាំកំសាន្តមានតន្ត្រីអញ្ចឹងមានអ្នកចម្រៀងហើយយើងក៏បើបងប្អូនណាមកចូលរួមគាត់ចង់ពេញចិត្តធ្វើម្ហូបដាក់អ្វីអ្វីដែលគាត់ចូលគេថាសប្បាយចិត្តនឹងធ្វើយកមកទទួលគាត់អីដែរចាគឺយើងពេញចិត្តទទួលទាំងអស់គ្នាម្ដងចាហើយក៏អត្តរ័យគឺនៅកន្លែងឈើថ្ងៃមុនយើងធ្វើ1240 Ecason Street ហ្នឹងណាចាចាំខ្ញុំស ай និយាយម្ដងទៀតនេះគាត់និយាយបន្តិចសិននៅចាអញ្ចឹងមិនមានអីទេខ្ញុំគ្រាន់សុំចូលសាច់រឿងបន្តទៅណាចាខ្ញុំសុំចូលសាច់រឿងមួយទៀតបងប្អូនមើលចាគ្រាន់ណាយុវជនម្នាក់ដែលច្រៀងឈ្មោះMighty ហ្នឹងចាដែលគាត់ធ្វើបង្កើតអាចម្រៀងសោះមិញឲ្យយើងស្ដាប់ទាំងអស់គ្នាហ្នឹងណាចាគ្រាន់តែប៉ុណ្្នឹងសោះចាគំរាមកំហែងគេចាអួតឡើងសិទ្ធិលទ្ធិប្រជាធិបតេយ្យអួតឡើងសិទ្ធិគេហៅថារបបដើរតាម23ដុល្លាររបបដើរតាមរដ្ឋធម្មនុញ្ញគ្រប់ធម្មនុញ្ញសម្បិតយុវជនអត់មានបច្ចេកកភ្លើងអត់មានបច្ចេកកបិតបខៈទេគ្រាន់តែបច្ចេកសំឡេងកាលណាបច្ចេកសម្លេងទោះស្របមិនស្របក៏អីដែរឲ្យតែជាសម្លេងចាកុំតើអាសម្លេងនឹងជេអាសរោះចាអាហ្នឹងគេអាចមានសិទ្ធិបិទមែនប៉ុន្តែជាសម្លេងនិយាយជាសម្លេងទោះបីនិយាយគេថាប្រឆាំងរដ្ឋាភិបាលក៏ដោយចាទោះបីនិយាយប្រឆាំងរដ្ឋាភិបាលក៏ដោយក៏ជាសម្លេងដែរចាពីព្រោះនេះគឺជាសម្លេងចេញពីបេះដូងគាត់ចាមិនមែនសម្លេងលួចកាលិកគីងលួចរដ្ឋាភិបាលទេចាមានន័យថាលួចឯកសាររដ្ឋាភិបាលអានឹងជាប់កុកប៉ុន្តែនេះគាត់ចេញពីបៃដងគាត់ចាយុវជនម្នាក់សម្រាប់លុបបាត់ចម្រៀងរិះគន់ពីបណ្ដាញសង្គម Facebook រិះគន់តាមបណ្ដាញសង្គម Facebook ចាដែលគេរិះគន់រដ្ឋាភិបាលចម្រៀងដែលយើងចាក់យកមិញហ្នឹងចាអញ្ចឹងមកខ្ញុំថានេះហើយគេហៅថារបប3ឆ្នាំ8ខែរបបអង្គការរបបកុម្មុយនីស្ត
របបដីដីឆានរបបកុហករបបបោកប្រាស់តាមថាគិតចាតាមការពិតមិនមែនជារបបដែលយើងត្រូវធ្វើទេរាល់ថ្ងៃរបបដែលយើងដឹកនាំដើរតាមគឺរដ្ឋធម្មនុញ្ញលទ្ធិប្រជាធិបតេយ្យមិនមែនលទ្ធិប្រជាធិបតេយ្យបញ្ចេញសំឡេងនៅក្នុងបេះដូងចាប់គុកទេដូចខ្ញុំកំពុងនិយាយចឹងចាបើក្រុមហ៊ុនសែនម្ដងមិនតាមមកស្រុកខ្មែរស្គាល់គុកដែរនេះគ្រាន់តែយើងនិយាយក្នុង Facebook ប្រហែលឯងទៅចូលគុកបង្ហាញថារបបកុម្មុយនីសរបបដាច់ការរបបដីរឆានមិនមែនលទ្ធិប្រជាធិបតេយ្យហ៊ុនសែនថាសេរីលទ្ធិប្រជាធិបតេយ្យអោបើលទ្ធិប្រជាធិបតេយ្យខ្ញុំកំពុងនិយាយប្រហែលខ្ញុំទៅចូលគុកខ្ញុំមានតន់ធ្វើអីណាខ្ញុំគ្រាន់តែប្រើបេះដូងរបស់ខ្ញុំនិយាយតើខ្ញុំកាច់ឡើងមានកាំងកងតាប់មានកំភ្លើងមានអាវុធអីណាអានោះមកចាប់កុកខ្ញុំមានតន់បានលួចឯកសារឬអីណាអានោះមកចាប់កុកតែនេះខ្ញុំជារាជខ្ញុំមានសិទ្ធិពីព្រោះរបបហ្នឹងគេឲ្យរាជនិយាយតែយើងនិយាយចឹងឲ្យយើងទៅចូលគុកខ្ញុំថាពួកឯងនេះដូចច្រឡំមែនរាល់ថ្ងៃភ្លីភ្លើមែនដឹកនាំឆ្កូតហ្មងដឹកនាំភ្លើភ្លើចឹងចង់ដឹកនាំតទៅទៀតអ្នកណាគេឲ្យឯងដឹកនាំបើឆ្កូតអត់ថាហ្នឹងហើយគ្រាន់តែនិយាយខ្ញុំសួរបើអ្នកឯងល្អអ្នកខ្លាចអីអាចចម្រៀងហ្នឹងបើអ្នកឯងខ្លាចល្អខ្លាចអីគេរិះគន់បើអ្នកឯងត្រឹមត្រូវអ្នកខ្លាចអីគេនិយាយការប៉ះមកពីអ្នកឯងអាក្រក់អ្នកឯងខ្លាចស្រមោលខ្លួនឯងអ្នកឯងខ្លាចប្រជាជនងើបខ្លាចទៅអីបើប្រជាជនខ្វាយមិនត្រូវតែងើបដែរនោះមានអ្នកណាគេជ្រើសរើសរបបមួយដឹកនាំសត្វគីមីមហាបហាទាំងអស់សត្វគីមីអាហ្នឹងមិនទាន់និយាយពីរឿងអនាម័យផងមិនទាន់និយាយពីអនាម័យផងបើនិយាយពីអនាម័យទៀត My Godនឹងហើយដែលខ្ញុំថាអ្នកដឹកនាំឲ្យប្រជាជនឆ្លៃមិនទី1សត្វគីមីទី2តាមផ្លូវសត្វគ្រោះថ្នាក់ទី3ចោលឲ្យពេញទី4គឺយូរនឹងចិនពេញប្រទេសមានកន្លែងណាដែលអ្នកឯងថាល្អប្រៃអស់ឈើអស់រ៉ែអស់ខ្សាច់អស់ភ្លើងដាច់ទៀតពេលភ្លៀងលិចទីក្រុងភ្នំពេញទៀតមានកន្លែងណាល្អខ្ញុំចង់សួរតាមីកន្លែងណាល្អសត្វតកន្លែងងប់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 ខ្ញុំសួរមានលុយចាយចាយយ៉ាងម៉េចបើកាន់តែស៊ីស្មាតតោះហ៊ុនសែនថាធ្វើឲ្យប្រជាជនមានហ៊ុនសែនមានយ៉ាងម៉េចប្រជាជនហ្នឹងបើកាន់តែមានកាន់តែញ៉ាំកាន់តែឈឺញ៉ាំចាគីមីចូលពោះញ៉ាំកាន់តែច្រើនទៀតគីមីចូលពោះទៀតអានឹងគេហៅមានបានប្រយោជន៍ដែរមានដើម្បីយកមកញ៉ាំបើញ៉ាំទៅវាឈឺមានរងងាប់អីប្រជាជនរាល់ខ្មែរថាមានរងងាប់អីបើកាន់តែញ៉ាំកាន់តែឈឺនោះរាល់ថ្ងៃគឺអញ្ចឹងចាំមកខ្ញុំថាក្រាន់តែចម្រៀងមកបាត់បញ្ចេញពីក្នុងបេះដូងក៏ខ្លាចដែរសូមមិនតែយុវជនថាលោកសាមរង្ស៊ីទៅខ្លាចគ្នាអត់មានអីសោះជាសមាជិកឡាយឆ្នាំទី1សោះខ្លាចគេដែររដ្ឋាភិបាលចោលមកសិទ្ធកំសាញីអត់ណាស់សូមមិនតែយុវជនមួយក៏ខ្លាចដែរទៅធ្វើសង្គ្រាមពិភពលោកឯណាឈ្នះគេយុវជនម្នាក់ខ្លាចដែរពុទ្ធោហើយខ្លាចអីគេខ្លាចយុវជននឹងខ្លាចអីគេសំលេង My God ខ្លាចសំលេងទៅធ្វើសង្គ្រាមឈ្នះគេដែរហាទៅធ្វើសង្គ្រាមឈ្នះគេដែរសំមីទៅសំលេងយុវជនក៏ខ្លាចដែរសំមីតែខ្ញុំកំពុងនិយាយ Facebook ហើយខ្ញុំទៅចូលគុកខ្លាចដែរអូពុទ្ធោហើយអន់ម្លេះថ្នាក់ដឹកនាំអន់ណារដ្ឋាភិបាលអន់ណាអនម៉ែអនម្ដងខ្ញុំមិនអាចជួបបន្តរដ្ឋាភិបាលណាអនដឹករដ្ឋាភិបាលហ៊ុនសែននិយាយពីខ្លាចនោះខ្លាចខ្លាចម្ល៉េះអនម្ល៉េះកំសាម្ល៉េះបើយើងគន់បើកំអនពេកបើយើងអូថាយើងក្បាលប៉ណ្ដៃកំចាប់គេទៅបើយើងគិតថាក្បាលយើងប៉ណ្ដៃឲ្យគេនិយាយមកសេរីទៅឲ្យបើក្រាន់បើដូចមាត់ទៅកំអាខ្លាំងដូចមាត់ឯងកំសាញីអាមេតបលួចមន់អញ្ចឹងហើយមេតបត្រឹមត្រូវវាដៃអន់អាមេតបលួចមន់មេតបតសានមេតបលួចមន់មេតបលួចមន់វាចោលមកស៊ីអញ្ចឹងហើយអន់អញ្ចឹងហើយសំបីតយុវជនមួយខ្លាចដែរខ្ញុំមិនដែរជួបប្រទេសឯងពុទ្ធោឯងបើមិនអោយនិយាយពាក្យក្នុងប៉ិតក្នុងបៃដូអភិវឌ្ឍយ៉ាងម៉េចអភិវឌ្ឍយ៉ាងម៉េចសំបីតពាក្យប៉ិតមិននិយាយមិនបានផងអោយនិយាយកុហកខ្ញុំប្រាប់ក្នុងគ្រួសារមួយបើចង់គ្រួសារ
นังจืนลื่นต้อยในยีกาปัดต้อยในบังจังยอบอลน้ำกระด้อยสลบกระด้อยไปช่างกระด้อยไปจังมาตรงอ่ะขยมรอทั้งไงตกไปขยมในขนมกระดาษใบสังรูจีดกระด้อยไปจังไปจังไปจังไปคลาสยอบอลระบักขยมมันโดยเก็บพองปัดขยมต้อยตันยีตัวใบสำเร็จขยมมีแต่มวยกระด้อยขยมต้อยตันยีไปโปรไฮเอ๋ยយ៉ាងហោចណាស់ខ្ញុំមិនកុបពីសម្លេងគេយ៉ាងហោចណាស់ខ្ញុំមិនលួចគំនិតគេយ៉ាងហោចណាស់ខ្ញុំបាននេះចាបានធ្វើដល់ញឹកឈាមខ្ញុំគឺគំនិតខ្ញុំគឺអដាមកតិខ្ញុំគឺបេះដូងខ្ញុំទោះបីសម្លេងមានតែមួយក៏ដោយក៏ខ្ញុំត្រូវបញ្ចេញដែរខ្ញុំត្រូវតែបញ្ចេញទោះបីគេដឹងថាសម្លេងគេច្រើនជាងមិនយកសម្លេងខ្ញុំក៏ដោយក៏ខ្ញុំអត់អន់ចិត្តដែរតែខ្ញុំបច្ច័ន្ទសច្ចធម៌ថាត្រូវតែបញ្ចេញខ្ញុំមិនត្រូវការដើរតាមគេដើរតាមងាត់ដើរតាមគេហើយដើរតាមងាត់អញ្ចឹងបានខ្ញុំថាធ្វើជាថាដឹកនឿមអ្នកដឹកនឿមត្រូវទទួលទាំងអស់ទោះបីសំឡេងនឹងបដិសេធសំឡេងនឹងមិនស្របនឹងយើងក៏ត្រូវឲ្យគេបញ្ចេញយើងអត់ដឹងទេជួនកាលសំឡេងរបស់មនុស្សតែម្នាក់នេះគ្រាន់បើជាមនុស្សមិនអុយអ្នកក៏មានដែរកុំគិតថាសំឡេងភាកច្រើននោះជាសំឡេងល្អទាំងអស់នោះសំឡេងតែម្នាក់ហ្នឹងគេស្ដាប់ទៅមនុស្ស100នាក់ដំបូងគេថាដូចដូចគ្នា100ដល់ពេលឃើញសំឡេងម្នាក់នេះល្អអស្ចារ្យគេអាចគិតម្ដងទៀតថ្ងៃនេះគេមិនយល់ស្របសាយគេយល់ស្របវិញអញ្ចឹងយើងមិនត្រូវការដើរតាមគេនិយាយតាមគេប្រកគំនិតគេទេអ្នកលទ្ធិវិជាតបតៃប៉ិតប្រកបគឺជាមនុស្សផ្ដាល់ឱកាសផ្ដាល់ការគិតឲ្យតម្លៃការគិតទៅគេមិនមែនគាត់ថាគេនិយាយគេបញ្ចេញការពិតខឹងគេចាប់គេដាក់គុកចាប់គេគំរាមកំហែងបានន័យថាអ្នកឯងអន់ណាស់អ្នកឯងមិនមែនថាដឹកនាំទេចាចាប់គំរាមចាប់គំរាមចាកដៅមើលមិនយាយស្ដាប់មិនយល់បើស្ដាប់មិនយល់ទេទៅងាប់ទៅខ្ញុំក្រៅតានិយាយខ្មែរមួយថ្ងៃវល់ល្ងីស្ដាប់មិនយល់បើស្ដាប់មិនយល់នៅតដល់នៅនៅរងាប់អីទៀតណែមនុស្សយើងចាំកុំឲ្យខាត់ពេលស្រាប់មិនយល់ចេញស្រាប់មិនយល់ចេញស្រាប់មិនយល់នៅរងាប់អីទៀតស្រាប់រងាប់អីទៀតស្រាប់មិនចំណេញដកចេញក៏កុំខាតដែរហ្នឹងហើយរងងក្តៅចាអញ្ចឹងមកខ្ញុំថាខ្លាចសំបីតយុវជនរបបមួយខ្លាចសំបីតយុវជនទៅដឹកនាំមិនកើតរបបមួយអ្នកដឹកនាំម្នាក់ខ្លាចសំបីតយុវជនទៅរទីផ្សារអន្តរជាតិកើតដែរទៅរពេលនេះជាការមកការពារទឹកអីបានដែរការពារមិត្តភូមិបានសំបីយុវជនមួយខ្លាចអញ្ចឹងហើយយុវជនហ្នឹងអ្នកណាគេបញ្ចេញទៅសំឡេងហ្នឹងអត់មានអាវុធផងហ្នឹងអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនខ្មែរទាំងអស់បើយើងនៅតែបណ្ដោយជនល្ងង់ខ្លៅមួយនេះជនអវិជ្ជាមួយនេះជនសាមញ្ញមួយនេះជនមោហៈតោសៈមួយនេះបន្តដឹកនាំយើងទៀតយើងនឹងខ្លាចជាទីសកលចិនចាយើងនឹងខ្លាចទីសកលចិនខ្ញុំសូមដាក់កន្លែងនេះមួយតែកុំភ្លេចថាអ្នកឯងមានគំនិតអាក្រក់ចង់សម្រាប់ខ្មែរហ៊ុនសែនមានគំនិតអាក្រក់ច្រណែនខ្មែរហ៊ុនសែនមានគំនិតអាក្រក់ចង់បំផ្លាញខ្មែរកុំភ្លេចថាជនជាតិខ្មែរមិនអនុញ្ញាតឲ្យហ៊ុនសែនឯងលក់ខ្មែរទៅធ្វើទីសកលចិនទេចាខ្ញុំសូមអានកន្លែងព័ត៌មាននេះមួយតិចណាដើម្បីឲ្យបងប្អូនយល់ច្បាស់ខ្ញុំចំចាក់កន្លែងនេះមួយបើការស្លាប់រស់របស់រាជបើសិនជារាជធ្វើការប្រឆាំងរាជវិជ្ជាបង្ការច្បាប់គឺដើម្បីរាជបើច្បាប់ធ្វើបាបរាជកុំឲ្យមានច្បាប់ល្អជាងលោកម្ចាស់គិតតែពីរឿងមុខមាត់រាជការបែរជាមិនបានគិតដល់ការស្លាប់រស់របស់រាជបើសិនជារាជធ្វើការប្រឆាំងរាជការនៅបាត់សុខទេវិជ្ជាបង្ការច្បាប់គឺដើម្បីរាជវិជ្ជាបង្ការច្បាប់គឺដើម្បីរាជបើច្បាប់ធ្វើបាបរាជកុំឲ្យមានច្បាប់ល្អជាងលោកម្ចាស់គិតតែពីរឿងមុខមាត់រាជការបែរជាមិនបានគិតដល់ការស្លាប់រស់របស់រាជបើសិនជារាជធ្វើការប្រឆាំងរាជការនៅបាត់សុខទេវិជ្ជាបង្ការច្បាប់គឺដើម្បីរាជបើច្បាប់ធ្វើបាបរាជកុំឲ្យមានច្បាប់ល្អជាង
ลูกมันจะกึศใต้ผิวหมกมอดริชกาใบเชี่ยมันบันกึศต่อการสลับรูดบอกริชบาร์เซจิริทเพื่อการประชังริชกาโนบัตสติริชกาบอกการฉบับกึศดับใบริชบาร์ฉบับเพื่อปราบริชต้องเอาเบียร์ฉบับหล่อจีลูกมันจะกึศบาร์ฉบับบังการกึศดับใบกาปีริชบาร์ฉบับบังการเนื้อมันกาปีริชบาร์ริชประชังตาริชกาหนึ่งบันสติริชกาเปิดบังโอ้ริชกาเปิดฉบับบังการดับใบกาปีริชจะบ่จะบับบังการมาบังพลังรีจะบับบังการมานำไปลุรีเอาแต่จันแต่ถอยตีสกอกีบ่เรียงเงาตาเรียกท่าไปบ้านนักมันสกตีจังมันกลมพลิกทางหุ่นแซนโลกก็กล้องโยธีนำไปบังกราบไปจีจุนนำไปบังกราบเบอร์นี้ยี่เพี้ยสักไม่ทักบ้ากาบ้าเบาระบาดไปจีจุนรีเมียนในทายอย่างโยธีก็เรียได้กองกำลังประดับอาวุธก็เรียมนตรีได้ชักก็เรียได้สัตว์จะเรียตรงอ่ะหลบตุบขังนะตุบขังไหนบาเรียงเงือพายรัฐบาลในบ้านสกเต้รัฐบาลในบ้านสกเต้การเงือบล้างรัฐไงนี่เหมือนเมนตรำไตหลบสามสีดำนางรีกันปะปะจังมันไรพุ่มกันสังกัดเต้กือเรียกจะงอนะมันไรริชาก็จีเรียกองทัพก็จีเรียฉบับรัฐไงกือจีฉบับสำหรับเรียฉบับรัฐไงกือยกเรียกเทวดาสกอบาเรียงเงือบรัฐบาลตรึกดูโดยเจอระบบมันโดนจังบาริเงาพายระบบในไอตรึกดูจำนวนนี้มันแม่นจำนวนปีร้อยใบร้อยชั่งมันได้เรียงเงาอัตตอนรูอัตตอนดูกลางเรียงเงาเรื่องนี้นะคือเงาพายมีกำลังอเมริกันดับเมินดับเมินเติบมาตีหรอกมันแม่นเงาตัวรีขมายมันแม่นเงาตัวรีเงาตัวรีบันนิสลามันแม่นเงาตัวรีในอิรังนั่นเองตาเกงเงาพายคืออเมริกันช่วยไทม์ติดอเมริกันกี่บ้านในยี่ห้อถ้าเนี่ยนะกดได้ก็เฉลยไปด่าอเมริกันอเมริกันบ้านในยี่ห้อเนี่ยนะก็ได้ก็เฉลยไปอเมริกันนั่งมันจับอ่ะเอ้ก็เฉลยไปคนไซน์ก็กัดไอ้สารนะถ้าครูนายนี่มินดาจะตกหลอดตึงอเมริกันปราณียบายตัวไอ้ตาก็เฉลยไปđại bệnh mọt ở lượng này, dạ đại bệnh mọt, dạ đại bệnh mọt, dạ Mỹ càng lớn ca chứ, dạ nhưng xong ăn là cái này thì, dạ Mỹ càng lớn kháng ở bóng ổn, dạ โลกตรัมบาติกรงเตอรองไวประหาเลออเมริกเมนุเวียนักบรรจับประเตอรองเจียเพลกาจ้าบักชิมส่งอาณาปอร์มีเอรองปีโปรอเมริกันนำเตอร์ดับปีเมินเตอร์ไปไฮมินอ่ะสปีวอดกรุ๊ปแบบยังจ้าอเมริกันรับให้ก้มเฉลยไปกะก้มเฉลยไปกะไว้ชูทำไมเนี่ยไว้ชูทำไมเนี่ยกลายปีสัตว์กือเรียตราอะไรมันเมนจุ่มนวลโดยจุ่มนวลปีมอนนี่จำนวนนั่นเลยแค่ให้ท่านละที่ประกาศทับไตแค่ดีมองกราซีสไลด์ก็ได้ก็เตยกรุบรถทำมันหน่อยได้เรียกก็เตยรถกรุบรถทำหน่อยได้เรียกกบฏรถทำมันหน่อยเรียกจับกุกสไลด์กบฏรถทำมันหน่อยก็จับกุกเลยเครียดนี่คือจีนสมัยสตวรรษที่มาเผยมวยจีนสมัยดีมองกราซีจีนสมัย2018มันเหม็นเรียกกบฏรถทำมันหน่อยเหม็นเหม็นสไลด์กบฏรถทำมันหน่อยสไลด์กรุบโคลนได้สไลด์ก็เตยมินโตได้เนี่ยสไลด์ก็เติมมินโตได้จะมันดังเอาเนี่ยนะกิสิเงยเลิกเลงกิดนะดอกเป็นสไลด์เลี้ยงมินโตจังอะบางคนทรัพย์แต่ขณะปะปะช้างจะหุ่นแซนจับหุ่นแซนจับหลักกุกจะดอกไปคลายอเมริกันจังดอกเลี้ยงหาสไลด์ยังไอ้เกสิเงยเลิกเลงโตจับแบบเป็นสไลด์จับโตวิ่งมินนะกิสิเงยเลิกเลงโตตาลูกเอ้ยขยำกับมันประมาณยี่นาหรอไงจะจังสู่บางคนเนี่ยเป็นสไลด์กดมินโตผมกดกบัดรถทำมันด้วยกดเติมมินโตตาเมียนเต่าทุ่นเต่าทุ่นน่ะจะเป็นสไลด์เมียนเต่าจังตาเนี่ยนาเกสิงเงยเลิกเลงเต่าโอ้ปีบ้านน่ะลูกโอ้ยปีบ้านน่ะเนื้อเลือดลูกนี่ปีบ้านน่ะเว้ยจ้ะวิทลับแต่เมียนแต่สไลด์อัดเจ็กกบัดเรียอัดเจ็กกบัดเมียนแต่พมอัดเจ็กกบัดรัฐธรรมนูญน่าละสไลด์กบัดรัฐธรรมนูญจังเฮ้ยกิจลางจ้ะเฮ้ยกิจลางจ้ะเฮ้ยจ้ะบองจะเมียนหนึ่งนา
บองบองตังสอบประกอบหน่อยนาจ้าอัดได้มีนสลักนักบัตรมีตะพงกลุ่นไอ้อัดได้มีนอัดมีนสลักนักกบัตรรีกลุ่นไอ้อัดได้มีนอัดมีนได้สลักนักกบัตรรัฐธรรมนูญกลุ่นไอ้อัดได้มีนจะประกอบปางมีนเต้าเต้ามีนเนี่ยนาเกลือเล่งเต้าอ้อยช่วยปราบหนึ่งขยมพองจ้ากลมเฉลยเป๊กอาอาไอปูอาไอประหยัดงบปูอาจะน่าให้นางอาจูนยีตรังจ้าสายนะจ้าอะไรชิมส้มอันปรมีนี่มองเตือนจ้านั่นไงมองตาสอบประกอบมาวายตรวจต่อขณะปะประชังเอาแต่กิจจับดักกุกจับดักกุกดอลเปย์คลายอเมริกันคลายฉบับเออร์โรปจ้ากิดอลเลงจังกิมันเอาดอลเลงจังกิกิเอาสมดายใส่หามนี้นั่งใส่เงยเลิกเลงโตจับเปย์สมดายใส่หามนี้จับโตเหวิงจ้าไปปรากฏกบัดรอดทำนู้นกบัดโวใบดาจ้าคือกดมีในทางยังไงจ้าดอลเปนกบัดรีสิตกบัดรีเฮนอากัดรีสิตเรียดเมนกัมโตรจันกว่าทางไปเจียจนควายกัมโตรจันปัตย์ควายกัมโตรจันจังปะอังเมนเต้าเมนนาจุยสิเงี้ยเลือกเล่งเต้าขยมโดยเจาะอัดดำไรหายอัดดำไรหายจุยปราปองตาเมนเนนาเกอไอสิเงี้ยเลือกเล่งเต้าบ้านเมนเนนาเกทอมยิงสัตปวดตัวไอ้ขยมนอนเย่จังโดยไปโปรขยมได้ขึ้นปองหรือก็สไลด์มวยนากระบัดมีตะพงเปียดได้มีนอัดได้มีนได้บางปอนอัดได้มีนสไลด์กระบัดมีตะพงไหมอัดได้มีนเลยสไลด์ยังไม่ก็กดอัดได้กระบัดมีตะพงไหมถักกดจังเกย์ปน้าก็กดเลยตัวสไลด์มีตะพงไหมอัดได้มีนกระบัดมีตะพงไหมจ้ะไปโปรให้ได้บางปอนกันเหมือนจ้ะโยนังจันไปเลยตกได้ขมายรัฐธรรมนั้นไอ้ยังด้านสิ่งเงี้ยมาไพ่ใบตัวละได้สำหรับตานั้นเอายังได้ตามหลักที่ปิจิตรทับไตจ้ะหลักที่ปิจิตรทับไตมีในยังไงมีในได้ตามปัตติสไรได้ตามฉบับได้มีใจจ้ะมันไม่น่าจะได้ตามกุมารีตีจะบอกบางได้กุมารีบางกระบาดให้จอดเธอไม่ตื่นฮะบอกบ้ากันนะเลอะเลอะนี่ปิบาดนะผู้อัดได้มีปองนะกระบาดมีแต่พมดอกกระบาดเรายังเธอไม่เลิกเลงเอาปองเธอไม่ตื่นเปนี้มีนายเปนี้มีนายมีนายนั่งปัตย์จังเลิกเลงโตตามีนายนาเกลิกเลงโตเอาเถอะโอ้ยปะบานะบองโอนปะบานะวิทอมยืนสไลด์โดนอัดมีนเมียปะอันทอมยืนสไลด์เมียปะอันเกลไลน์ละทอมยืนสไลด์เมียนะปะอันจ้า maybe it's not Cambodia นั่งไอ้ปัตย์ยืนจังยืนทันเลิกเลงโตไอ้ปองตาเนี่ยนาเต้มีเนี่ยนาเต้บองโอนไอ้สิ่งเงี้ยเลิกเลงโตจ้าสายงบตาสายตาเอาบาตาสายกบัดกบัดมีแต่พรมได้สไลด์กับกบัดมีแต่พรมได้เจาะบานเนี่ยนาเกจุยสายเมียนาจุยสายเต็มมาลองเลยสายเหลือวันปังแต่สไลด์ยืนดาสไลด์ตื่นจมูกตาสายโอ้ตื่นจมูกได้มึงเนี่ยเย่เติร์มมวยรอยมาไปเปรย์อะไรโจจอเรื่องยืนมาลองโจดาเรื่องคลังระบายยืนจับไงต่อเติร์มเอาไอ้แต่สายในยีเรื่องจันยังในยีเรื่องอเมริกสายในยีเรื่องจันยังยีรำอเมริกสายยีเรื่องจันยังยีรำอเมริกเฮ้ยเจ้าเอาเวดดอลโกดักเนี่ยคนสายในตัดท็อปออกคิงเสียหนุ่ยเกสีฮะมันนี่โอเคโลกตรัมบาติกรงเตเอร้องเตเอร้องวีประหารเลยอเมริกเมนุวีนั่งมันจับประเทศเอร้องเจี๊ยบพลกาชมส้มอันกลายปรมีเนี่ยอเมริกโลกประเทศนี้ดับทับใดดอนาทรัมป์บันเจงการปรมมีนกลุ่มเรียมมวยเตอร์ขนงตะการอิรังการปิดแง่ตัดดับประมวลคายสุสเพียซอมมันนั้นจะไปยืนรับขมายนั้นจะเนื้อเนื้อยืนนั้นเนื้อขยมดับผมใบเป็นเนื้อสกปรกรับดับประมวลนะจะได้เป็นเจ้าท่าบาซาเทรณรัฐอิสลามมวยนี้เฮนวีประหาเลอพัลประยายรบาสหรัฐอเมริกนุอิรังหนึ่งตะบันกลมติเจ้ากาจังเฟอร์ดาไทเกอร์จังมันเลยจ้าบาซันเจวีนเฮนะวิเฮนกลมเรียมวัยประหาอเมริกาเกกลมติอิรังเจ้าจ้าโลกตรัมบานในเย่ตะขนงบันไดทวิตเตอร์ท่าบัสันจิรองจังประยุทธ์นุประเทศอิรังนั่งตรึกบัตรชมูจีบพลกาฮะก้มกลุ่มเรียมสหรัฐอเมริกาอ๋อซะเพียบตันตังนั่งรถเวียงกรงวาสันตอนนั่งตีกรงเตอิรังบันกัดล้างคันนักได้อเมริกบรรจุนกรมเนียวีตุกยนฮะหนึ่งยนฮาตุ่มและกรอบใบบีทูอุยบีอับบีบีฟิฟทูจะบีฟิฟทูตะกันชุ่งสมดคลางาน้องจะจงไว้เงาไว้ได้ครูนฮาท้าจิกากลุ่มริมกับไม่ระบอิรังป้ายงานนี้บันเทอร์อเมริกาสงสัยกันในคลังแล้วในกราวสหรัฐอเมริก
ប៉ុន្តែលោកប្រធានាធិបតីដូណាល់ត្រាំបាននិយាយថាលោកចង់បញ្ជាពីសង្គ្រាមលោកម៉ូហាម៉ាត់ចាវ៉ាត់ហ្សារីបានប្រាប់ភ្នាក់ងារព័ត៌មានរដ្ឋអ៊ីម៉ាថាទីក្រុងអេតេអ៊ីរ៉ង់មិនចង់បានសង្គ្រាមទេហើយថាគ្មានប្រទេសណាមានគំនិតឬស្រមៃថាប្រទេសនោះអាចប្រឈមមុខនឹងអ៊ីរ៉ង់ដែរខ្ញុំប្រាប់បងប្អូនមួយចាសាររដ្ឋអាមេរិកដូចខ្ញុំនិយាយចឹងប្រទេសណាក៏ដោយកំថាអ៊ីរ៉ង់អ៊ីរ៉ង់វាមានអចិន្ត្រៃយ៍រុស្ស៊ីនៅជាមួយអាមេរិកខ្ញុំប្រាប់មួយទៀតសាររដ្ឋអាមេរិកបានធ្វើនយោបាយថ្មីខ្លាំងណាស់តាំងពីដើមមកគេធ្វើតែចឹងប៉ុន្តែឥឡូវដល់ពេលហើយអាមេរិកថាដល់ពេលហើយប្រទេសណាក៏ដោយកំចង់វាយប្រហារអាមេរិកបាត់មុខចេញពីពិភពលោកអាមេរិកដណាត្រាំលោកដណាត្រាំនិយាយហើយអ៊ីរ៉ង់បាហ៊ានវាយប្រហារអាមេរិកគឺបាត់ឈ្មោះជាផ្លូវការបាត់ឈ្មោះអ៊ីរ៉ង់ជាផ្លូវការអាមេរិកគឺចឹងចិនកំពុងតែចង់លេងជាមួយអាមេរិកអាមេរិកនឹងកំចាត់ចេញឲ្យស៊ីចិនឲ្យស៊ីដៃកឡងចាខ្ញុំប្រាប់បងប្អូនហើយធ្វើនយោបាយទៅឆ្លាតធ្វើនយោបាយទៅចេះឆ្នាំ75រឿងអីតានូនជាតាតាមចិន75កើតគ្រោះទូរភ័ក្រអត់ដាំអីកើតគឺអត់មានអីស៊ីរឿងអីយើងទៅធ្វើនយោបាយយកចិនធ្វើឲ្យបើវារត់តែអីស៊ីមិនបានផងវាយកយើងធ្វើឈ្នោះស្ទើរកាឲ្យវាបានឲ្យវាស៊ីហើយអានោះវាធំធាត់ហើយវាមិនព្រមអស់ចិត្តទេចាវាសម្លាប់យើងចោលយកជនជាតិវាមកធ្វើខ្លួនឯងនេះអាចិនណាក្រក់ណាឥឡូវទៀតហើយប៉ុន្តែវាកំពុងតែកាច់ទូរភ័ក្រគឺសង្គ្រាមពាណិជ្ជកម្មអាមេរិកបាននិយាយហើយអ្នកណាក៏ដោយចង់វាយប្រហារអាមេរិកអាមេរិកនឹងកំទេចឯងឲ្យអស់ជាផ្លូវការឲ្យអស់ឈ្មោះជាផ្លូវការចាអញ្ចឹងសង្គ្រាមក៏ទៅមើលអញ្ចឹងបើសង្គ្រាមកំពុងក្រៅហើយច្រើរើហ៊ុនសែនថាច្រើរើចិនយើងថាច្រើរើចិនងាប់ច្រើរើអាមេរិកច្រើរើយុរ៉ុបហ៊ុនសែនកំគិតថាឲ្យសោះណាថាប្រជាប្រដ្ឋខ្មែរនេះដើរចូលតាក់ហ៊ុនសែនម្ដងទៀតហ៊ុនសែនតើមិននឹងស្អីចំនួនខ្មែរកងហ៊ុនសែននឹងខ្មែរក្រហមហ៊ុនសែននឹងខ្មែរក្រហមនាំខ្មែរទៅស្លាប់មសាទៀតឥឡូវចង់នាំខ្មែរទៅស្លាប់មសាទៀតនយោបាយអាមេរិកបាននិយាយហើយអ្នកណាក៏ដោយអ្នកណាក៏ដោយប្រឆាំងមកអាមេរិកគឺកំទេចឲ្យបាត់ឈ្មោះពីផ្លូវការនយោបាយអាមេរិកបាននិយាយហើយអញ្ចឹងបងប្អូនត្រូវប្រយ័ត្នមែនទេប្រយ័ត្នមែនទេលោកសំរងស៊ីទៅងើបទាំងអស់គ្នាដើរជាមួយគ្នាបើមិនអញ្ចឹងទេបាត់ចេញពីផ្លូវការអាមេរិកដាក់ដាក់ដាក់តដូចអាក្រក់ប៉ារ៉ាម៉ានូដាក់តអស់ស្មៅយើងចង់អស់ស្មៅយើងចង់ដាច់ពូជទាំងអស់គ្នាអាមេរិកកាំងតែពេលគេកាចហើយដល់ហើយបើយើងឧទាហរណ៍ថាផ្ទះយើងគេដើរដេញចាប់ចោលចាគេដេញចាប់ចោលចិនគេដេញចាប់ចោលចិនយើងយកចិនដាក់ក្នុងផ្ទះគេថាប្រឡែងចោលមកប្រឡែងចោលមកយើងព្រមប្រឡែងចោលទេហ៎ធ្វើម៉េចទេដាក់មកគាត់ងាប់ទាំងអស់គ្នាទៅទាំងអាចោលទាំងអាមនុស្សតើទាំងអស់ហ្នឹងចាធម្មតាទេដោយអាសត្វអាកាដាវីគេឲ្យប្រឡែងអាកាដាវីមកពេលគេទៅចាប់អាកាដាវីគេឲ្យប្រឡែងវាមកបើមិនប្រឡែងទេគេបាញ់ចោលទាំងអស់អ្នកណាគេប្រឡែងអង្គរៈកាដាវីបើមិនប្រឡែងកាដាវីឲ្យគេអាមេរិកកាំងបាញ់ចោលទេងាប់ទាំងអស់គ្នាអញ្ចឹងមានផ្លូវជ្រើសរើសអះតើអាកាដាវីឲ្យទៅមួយហ៎ចាអង្គរៈដាក់ក្បាលអាកាដាវីបញ្ចេញក្រៅដល់បានអង្គរៈហ្នឹងគឺរូបបានទាំងអស់គ្នាចាបើមិនប្រឡែងអាកាដាវីទេងាប់ទាំងអស់គ្នារាល់ថ្ងៃគឺអញ្ចឹងដែរគេកំពុងរោចាប់ចិនបើយើងយកចិនដាក់ទឹកដីហ៎ខ្ជិលតុកហ្នឹងហើយឲ្យអស់ស្មៅបណ្ដោយទៅណាហ្នឹងហើយបើបបាក់ចាប់ចោលពេកដាក់អាទាំងអស់ប្រៅអូវរះទាំងអស់អាមេរិកអញ្ចឹងហើយទៅយើងត្រូវតែជន់ឲ្យច្បាស់ណាកាលណាអោបចិននេះដោយអោបខបៃអោបចិននេះដោយអោបចោលអោបចោលបងប្អូនអត់យល់ទេនយោបាយអាមេរិកគឺកំទេចកុម្មុយនីសនយោបាយអាមេរិកគឺកំទេចមនុស្សដែលចង់កំទេចគាត់អ្នកណាក៏ទៅចង់កំទេចគាត់គាត់អត់ខ្វល់ទេវាយឲ្យងាប់អស់សិនអ្នកណាក៏ទៅមានគំនិតកំទេចគាត់អត់ຕົកទេអត់ຕົកទេអញ្ចឹងមកខ្ញុំចង់បញ្យល់បងប្អូនខ្មែរអត់មានរឿងអោបចិនទេ
តើអោបចិនងាប់ទាំងអស់គ្នាអ៊ីរ៉ង់មិនមែនធម្មតាទេគេមិនតែចង់កំទេចអ៊ីរ៉ង់ទេអ៊ីរ៉ង់ក៏វានៅក្នុងចិនដែរអ៊ីរ៉ង់ក៏វានៅក្នុងរុស្ស៊ីដែរបើអ៊ីរ៉ង់មិនព្រមដាក់ថយក្រោយទេអ៊ីរ៉ង់នឹងខ្ទេចហ៊ុនសែនថាថយសង្គ្រាមមានតែខ្ទេចប្រកាសហើយប្រកាសហើយបើហ៊ុនសែនចង់ធ្វើសង្គ្រាមខ្ទេចអញ្ចឹងបើហ៊ុនសែននៅតែអោបចិនខ្ទេចអ៊ីរ៉ង់នៅតែអោបចិនខ្ទេចម៉ាដូរ៉ូអោបចិនខ្ទេចណែខ្ទេចគេទាំងអស់នយោបាយគឺអញ្ចឹងចាំមកខ្ញុំរាប់ថ្ងៃបើខ្ញុំមកនិយាយប្រាប់បងប្អូននិយាយពីរឿងយុទ្ធសាស្ត្រនិយាយពីរឿងការពិតនិយាយពីរឿងនយោបាយពីថានយោបាយគឺស្អីគេយុទ្ធសាស្ត្រផ្លូវដើរដំណោះស្រាយចាអានោះមកហៅនយោបាយនយោបាយបងប្អូនខ្ញុំមកនិយាយនយោបាយចាយ៉េយូរ៉ៃចាបងសុំរិនចាតើអោបចោលដូចអោបក្របបែកហើយចាពីព្រោះអ្នកដែលដេញចាប់ចោលគឺអាមេរិកចាអោបអាកៀងហើយនិយាយត្រូវត្រូវអោបអាកៀងចាអឺមិនថាមិនបានបងអឺបងអីខមមិនមិញមិនថាមិនបានបងខមមិនមិញអូមិនអីបោកហើយមិនអោតមិនអាចមកបោកបានទេចាអាអាអាដូចខ្ញុំនិយាយចឹងអាចិនវាបោកយើងម្ដងទៀតខ្ញុំគ្រាន់តែចង់ប្រាប់ប្រជាប្រខ្មែរឲ្យដឹងពីរបៀបសង្គ្រាមប្រទេសពិភពលោកកាលណាសង្គ្រាមពិភពលោកចាញ់ហើយយើងត្រូវតែច្រើរើយើងត្រូវតែស្រាវជ្រាវចាអញ្ចឹងមកខ្ញុំថាពេលណាលោកសំស៊ីចូលហើយហេតុអីបានលោកសំស៊ីចូលគេហៅថាសង្គ្រោះជាតិបើមិនសង្គ្រោះជាតិតាន់ពេលវេលាទេងាប់ទាំងអស់គ្នាពីព្រោះហ៊ុនសែនគាត់ក្តោបចោលអាមេរិកមិនឲ្យចោលរស់ទេបើឲ្យចោលរស់ងាប់គាត់អាមេរិកជួយដាក់បាញ់ចោលបើហ៊ុនសែនក្តោបចោលយើងងាប់ទាំងអស់គ្នាអញ្ចឹងដើម្បីកុំឲ្យងាប់ទាំងអស់គ្នាយើងត្រូវទៅរំដោះជាតិយើងជាម្ចាស់ទឹកដីទៅដេញចោលសិនយើងមិនមែនដេញចោលធម្មតាទេអាមេរិកគាត់ដឹងថាយើងណាទៅដេញចោលចោលខ្លាចប៉ុន្តែអាមេរិកចង់បានចំលេងរៀងងើបបន្ទាប់មកអាមេរិកដាក់ទៅយើងជាម្ចាស់ទឹកដីអត់ងើបមុនអាមេរិកដាក់ទៅវាខុសអញ្ចឹងបានលោកសំរងស៊ីបានរៀបចំយុទ្ធសាស្ត្រមួយគឺទៅសង្គ្រោះជាតិមាតុភូមិនិវត្តន៍នឹងគឺទៅសង្គ្រោះជាតិចាបើយើងមិនសង្គ្រោះតាន់ពេលវេលាខ្ទេចប្រកបជាខ្ទេចហើយអាមេរិកមិនឲ្យចោលនឹងមានបន្ទាយធំទៅធំទៅពីប្រុសហេតុអីខ្ញុំបានជម្រាបមួយទៀតកោះកងចិនរៀបបន្ទាយហើយមិនមែនជាការលេងសើចទេចិនរៀបបន្ទាយហើយកោះកងចិនយកទីលានប្រទេសខ្មែរធ្វើជាទីលានរបស់ប្រទេសចិនហើយអញ្ចឹងថ្ងៃក្រោយបើយើងមិនរំដោះមុនទេខ្ទេចអ៊ីរ៉ាក់គេមកនិយាយអ៊ីរ៉ង់និយាយចាំមកខ្ញុំសារមួយនេះខ្ញុំពេញចិត្តនឹងបកស្រាយដើម្បីឲ្យបងប្អូនយល់ចាហេតុអីអ្នកផ្សេងអត់និយាយការពិតដូចចាចាខ្ញុំភាសានយោបាយចាខ្ញុំមកនិយាយនយោបាយខ្ញុំចង់ប្រាប់បងប្អូនថានយោបាយចាបងប្អូនយល់ថាពាក្យថានយោបាយមានន័យថាយុទ្ធសាស្ត្រយុទ្ធវិធីចាគឺមានន័យថាផ្លូវដើរបើបកស្រាយឲ្យស្រួលស្រាប់ផ្លូវដើរអញ្ចឹងបានខ្ញុំចង់បកស្រាយមកពាក្យហ្នឹងណាចាខ្ញុំសូមលើកពាក្យហ្នឹងមកដងទៀតយកឲ្យបងប្អូនយល់ដើម្បីឲ្យបងប្អូនដឹងចាបើយើងមិនដឹងទេចាបងប្អូនគេថាភ្លឺប៉ុនដូចខ្វាក់អញ្ចឹងចាប៉ុន្តែមិនមែនភ្លឺដូចខ្វាក់ចាគេថាភ្លឺមែនប៉ុន្តែខ្វាក់ទាំងរស់ចាភ្លឺមែនប៉ុន្តែ